នមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសារិកេរិយាអ្នកមាសកាថ្វាយបង្គំ គណៈពេលនោះអាការ ព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិរអង្គនោះព្រះអង្គជា មិសង្ឃាំសារណង្ចេឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងទុតិយំបិពុទ្ធាំចេឆាមិទុតិយំបិធម្មំសារណង្ចេឆាមិទុតិយំបិសង្ឃៈ បាតិកៈនិអារៈភិរអ្នកបាតិកៈយោទូចិត្តបាត នៅ ចិត្តទេព ព្រះ ស័ក ពុទ្ធ គ្រូ ព្រះ ថៃ ធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រប់ពីដងផងតតិយំបិពុទ្ធាំចេឆាមិតតិយំបិធម្មំសារណង្ចេឆាមិតតិយំបិសង្ឃាំសារណង្ចេឆាមិខ្ញុំព្រះករុណានៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រប់បីដងផង ព្រមាចលោកាធិបតីសហមបតីកតញ្ញលីអន្ធិវរង្យាយថសន្តិថសត្តាបរកជាតិកាទេសិតុធម្មងអនុកម្មបិមង្បច្យ៉ាងសទ្ធមភិរងវិញ្ញញ្ញកាយ៉ាងសុអញ្ញពន្ធាងអភិធម្មចមង្អាកោលយន្តោចតុសច្ចទាំងទាំងពពោធនិយេបរិសាយមជ្ជហេអនុមោទនីខ្ញុំកណាខ្ញុំបានសូមគោរពអញ្ជើញលោកគ្រូជាម្ចាស់ក្នុងដែលបានប្រកាសសម្ដែងធម៌ទេសនាតទៅសូមគោរពអញ្ជើញសូមអនុមោទនី អង្គតុកតិចទៅណាបនដល់អង្គគ្រូណាណាអញ្ចឹងមុនដំដែងនៅចឹងអត់តាន់មែនណោះក្រេ3ដែរកណាកណាថាទុថាទុ ខ្ញុំកណាសូមនមស្ការផ្នែកបង្គំជំនាញបត្រៃរតចរិតណាដល់ដងឧត្តមខ្សែពងពោះលើលោកសូមនមស្ការថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គទាំងគុណចាស់ព្រះអង្គគ្រូវិហារការវត្តពេលក្រោមទាំងណាអង្គជាទីគោរពបូជានៃពុទ្ធបរិស័ទណាគ្រប់ទីកន្លែងកណាគុណចាស់អង្គគ្រូសោតដាំឆ្វេងទាំងពីរព្រះអង្គគុណចាស់អង្គព្រះផតទេសកៈអង្គព្រះថេរាថេរៈវកវិខសាមណេរដោយហាប់តីអនុគ្រោះខ្ញុំកណាចូលរួមក្នុងពិធីបុណ្យសូមអនុញ្ញាតឱកាសមួយលើដោយលោកម្ចាស់ព្រះបញ្ញាជុតតោក្នុងកិច្ចការងារធម្មទានព្រឹកថ្ងៃសៅរ៍យើងចូលមកកើតខែចែកប៉ុណ្ណាហើយបុណ្យវិទ្យុនេះក្រោតវ័នសាមិញចាហើយយើងប្រពេលក្រោមនេះដល់ខែ6ហ្នឹងថ្ងៃណាទេថ្ងៃណាហើយ 15កើតខែចេះហ្នឹងក៏ហ្នឹងហើយនឹងមានបនរឿយរឿយទៀតពេលក្រោមណាលះខែទៀតបនអីទៀតអូហ្នឹងហើយចម្រើនជនមានអាយុញោមនៅម្ចាស់គ្រូទាំងកណាហ្នឹងក្នុងបនទាំងណានុបទានឥឡូវហ្នឹងព្រឹកហ្នឹងហ្នឹងខួបគម្រប់9ឆ្នាំទិសជូនបាសកខៀវសរឿនពុកបាសិកាបិណ្ឌសាទម្ដាយបិណ្ឌសាទអញ្ចឹងណាបិណ្ឌសាទហ្នឹងឯងឃើញទាញសក់មកធ្លាក់ដូចស្អាឡើយលោកអានខុសបាសិកាហេងទូចម្ដាយដែរព្រមទាំងញាតិទាំងឡាយទាំងដោយបាសិកាខៀវវុត្ថាជាអ្នកផ្ដើមបនធម្មធានបាសកបោអាងហើយនឹងបាសិកាដាំសវណ្ណីណាហ្នឹងហើយដោយមានសំណួរនាងខ្ញុំឆ្ងល់ហ្នឹងពីយោនិសោមនសិកាមានអត្ថក្តីយ៉ាងណាចំពោះអង្គធัวសំដៅដល់អ្វីបាញ់មិញលោកចាស់គ្រូក៏បញ្ជាក់អំពីមនសិកាមានវិថីបដិបាតិកៈមនសិការៈហ្នឹងគឺសំដៅយកបញ្ញធិរាវចនៈហ្នឹងឯងតែគ្រាន់តែឈ្មោះថាមនសិការៈហ្នឹងហ្នឹងឯងដោយអំណាចជាបាតនៃបញ្ញទ្វេរវិថីហ្នឹងឯងសំដៅយកតួចិត្តបាតហ្នឹងតែម្ដងតែហើយនឹងជាវនៈបដិបាតិកៈមនសិការៈហ្នឹងជាបើថាបញ្ញទ្វាមានវុទ្ធវណ្ណៈមโนទ្វាក៏មโนទ្វារិវចនៈហ្នឹងជាគ្រឿងទ្រណាជាវ័នហ្នឹងឯងតែដល់ទៅដូចជាយោនិសោមនសិកាអយោនិសោមនសិកាហ្នឹងគឺជាចេតសិកប៉ុណ្ណាហ្នឹងឯងអញ្ចឹងយោនិសោមនសិកានេះមានអាចមានសេចក្តីយ៉ាងណាហ្នឹងគឺត្រូវមានពាក្យយោនិសោមកផ្សំជាមួយនឹងមនសិការៈហ្នឹងហ្នឹងឯងក្នុងសេចក្តីថាធ្វើទុកក្នុងចិត្តដោយឧបាយនាំឲ្យចម្រើនបញ្ញាហ្នឹងឯងយោនិសោកន្លែងខ្លះក៏ព្រះអង្គប្រើយោនិសោមនសិកាហ្នឹងជាតួវិបស្សនាទៅតែម្ដងដូចក្នុងសពាសវៈសង្វរៈសោតក្នុងបៃដកលេខ20ហ្នឹងព្រះអង្គសម្ដែងពីការសង្រួមមាន7ប្រការដោយយោនិសោមនសិការៈហ្នឹងព្រះអង្គផ្ដើមការសង្រួមសង្វរៈហ្នឹងបិទហាមឃាត់នៅអាសវៈហ្នឹងហ្នឹងឯងទី1គឺឲ្យបានសោតាបត្តមៈហ្នឹងឯងហើយបានដល់ទៅទី7ហ្នឹងគឺចម្រើនពោឆង្គៈមគ្គ3ខាងលើទៅទៀតតែ5កណ្ដាលហ្នឹងគឺសម្ដែងពីសង្វរៈ5ហ្នឹងហ្នឹងឯងដោយសីលសង្វរៈសតិសង្វរៈញាណសង្វរៈខន្តិវិរិយៈវិរិយៈសង្វរៈខន្តិសង្វរៈហ្នឹងហ្នឹងឯងហ្នឹងគឺនៅក្នុងសង្វរៈទី1ដែលនាំឲ្យបាននៅសោតាបត្តមៈហ្នឹងគឺយោនិសោមនសិកាហ្នឹងដែលព្រះអត្ថាលោកបញ្យល់ថាគឺជាវិបស្សនាហ្នឹងឯងហើយនៅក្នុងអនាថបិណកៈទេវបុត្រហ្នឹងឯងក្នុងអនាថបិណកវត្តសោតបៃដក28ក៏មានក្នុង29សក្ខិទវៈក៏មានហ្នឹងឯងដែលអនាថបិណកសិទ្ធិគាត់នៅនិឋានតោសិតណាបានត្រឡប់មកថ្វាយគុំព្រះរាមាភិហើយសរសើរវត្តចេតពុនហ្នឹងហើយក៏មានពាក្យរបស់អនាថបិណកទេវបុត្រហ្នឹងយោនិសោវិជ្ជនេធម្មំណា ពិចារណានៅធัวគឺអរិយសច្ចធัวហ្នឹងឯងពេលយោនិសោហ្នឹងវិជ្ជនេធម្មំហ្នឹងគឺជាឈ្មោះនៃបញ្ញាក្នុងការពិចារណាធัวវិជ្ជនេរួមជាមួយនឹងយោនិសោហ្នឹងជាធម្មវិជ្ជយៈសម្ពុជង្គៈធម្មំគឺសច្ចធម៌ហ្នឹងពាក្យថាយោនិសោដែលពុទ្ធបរិស័ទយើងសិក្សានៅក្នុងតសត្តរសូត្របៃដកលេខ19ហ្នឹងព្រះធម្មសេនាបតីសិរីបុត្របានប្រកាសសម្ដែងប៉ុន្តែព្រះសិរីបុត្រប្រកាសថាជាព្រះពុទ្ធដីកាក្នុងតសត្តរសូត្រហ្នឹងព្រះពុទ្ធអង្គទ្រង់សម្ដែងគ្រាន់តែព្រះសិរីបុត្រម៉ែប្រមូលមកនៅក្នុងពួកធัวណាដូចថាធัวមានឧបការៈអញ្ចឹងទៅសម្ដែងតបន្តទៅដល់ធัวដែលជាចំណែកនៃសេចក្តីសាបសូន្យនិងជាចំណែកនៃសេចក្តីពិសេសហានភគយៈធัวហ្នឹងគឺអយោនិសោមនសិកាហ្នឹងឯងហើយដល់ទៅវិសេសភគយៈហ្នឹងគឺយោនិសោមនសិកាហ្នឹងពួក1បើពួក2ហានភគយៈធัวហ្នឹងជាចំណែកនៃដីសាបសូន្យហ្នឹងគឺតោវចសតាចៈបាបមិត្តតាចៈក្នុងការដែលបដៅបានដោយក្រហ្នឹងមានបាបមិត្តហ្នឹងគឺហានភេគយៈធัวធัวជាចំណែកនៃដីសាបសូន្យតែដល់មកវិសេសភេគយៈធัวធัวជាចំណែកនៃគុណវិសេសហ្នឹងនាំឲ្យបានសម្រេចគុណវិសេសហ្នឹងគឺសោវិចាសតាចៈកល្យាណមិត្តតាចៈហ្នឹងគឺបុគ្គលដែលគេបដៅបានដោយងាយរបៀបដូចជាព្រះរាធៈអីចឹងណាហ្នឹងបួសចាស់ប៉ុន្តែលោកសំបីតែសាមណេរដូចថាជាព្រះអរហន្តអីក៏ទៅតាមសាមណេរហ្នឹងណាហ្នឹងឯងតែលោកមិនប្រកាន់ក្មេងចាស់អីទេថាលោកទទួលស្ដាប់ជាពិសេសព្រះសិរីបុត្រជាព្រះឧបជាហ្នឹងព្រះសិរីបុត្រប្រកាសទូលព្រះរាមាភិថាព្រះអង្គសួរថាបានសទ្ធិវិហារិកអញ្ចឹងដូចថាទទួលទៀតទេអញ្ចឹងថា1000អង្គទទួលហ្នឹងឯងពីងាយបដៅតែសោវិចាសតាចៈភាពនៃបុគ្គលដែលគេបដៅបានដោយងាយហើយនឹងមានកល្យាណមិត្តហ្នឹងឯងដែលពុទ្ធបរិស័ទគុណចាស់បានសក់បារិកាយើងបាននៅក្នុងប្រទេសដ៏សំគូហើយយើងបានខ្សែគប់មួយនឹងកល្យាណមិត្តប៉ុន្តែដូចថាក្រៃលែងជាងសម្បត្តិទេវតាទៀតសម្បត្តិទេវតាមានការពារទេវតាកុំឲ្យជាយប់ទៅកាន់អបាយភូមិអីណាហ្នឹងឯងលន់លន់យើងសិក្សាមើលទេវតាអីជាមួយនឹងសុព្រំទេវបុត្រអីអីហ្នឹងយកទៅបាយភូមិព្រះពុទ្ធអង្គសម្ដែងច្រើនទៀតផងស្លាប់ទៅកាន់បាយភូមិមនុស្សក្នុងកាមភពហ្នឹងហ្នឹងឯងកើតជាមនុស្សទេវតាអីហ្នឹងគឺតិចតួចណាស់ហ្នឹងឯងរៀបធៀបទៅគឺដូចនៅក្នុងអ្នកខសិខៈសោតនិទានវៈហ្នឹងឯងសិក្ខៈហ្នឹងគឺចុងអ្នកខសិក្ខៈហ្នឹងចុងកញ្ចក់អង្គអធិដ្ឋានឲ្យធូលីជាប់នឹងចុងព្រះអ្នកខៈរបស់ព្រះអង្គហ្នឹងឯងឲ្យព្រះអង្គសួរភិក្ខុទាំងឡាយពីធូលីហើយនឹងផែនដីហ្នឹងណាច្រើនជាងផែនដីក្រៃលែងណាស់ព្រះអត្ថកថាលោកពន្យល់ធូលីនៅលើផែនដីហ្នឹងឯងហ្នឹងដែលស្លាប់ទៅកាន់អបាយភូមិច្រើនអញ្ចឹងហ្នឹងឯងទាំងមនុស្សទាំងទេវតាទាំងសត្វក្នុងអបាយភូមិស្លាប់ទៅក្នុងអបាយភូមិហ្នឹងហើយដែលមកកើតជាមនុស្សតិចដូចធូលីនឹងចុងព្រះអ្នកខៈព្រះអង្គព្រះអត្ថាលោកជល់ថាទាំងទេវតាទាំងមនុស្សទាំងទេវតាហ្នឹងគឺក្រអញ្ចឹងក្រៃលែងណាស់ដោយសារថារឿងសៅមងចិត្តដល់ពេលចិត្តស្លាប់ហ្នឹងទៅសៅមងចិត្តរឿងអីរឿងអីរឿងអីហ្នឹងបើកឱកាសដល់អកុសលកម្មឯណានីមួយឲ្យបដិសន្ធិ នឹងពុទ្ធបរិស័ទយើងបានដំណឹងចឹងទៅយើងប្រឹងប្រែងប្រុងប្រៀបហ្នឹងឯងព្រោះយើងមិនមែនថាទៅត្រេកអររីករាយអីក្នុងភពទេគ្រាន់ថាសុគតិភពបានឱកាសយើងបានស្ដាប់ពធយើងថាបានខ្សែគប់ជាមួយសប្បុរសទៅយើងថាបានចេះដឹងគុណមេដាបិតាអីចឹងណាហ្នឹងឯងមានបត្រៃសរណគមអីជាបាតនៃលោកតរៈធัวទៅយើងបានសុគតិភពយើងប្រើប្រាស់បានប្រយោជន៍ដូចយើងបានអត្តភាពជាមនុស្សយើងមួយគ្រឿងនេះមកអញ្ចឹងណាហ្នឹងឯងហ្នឹងយើងប្រើប្រាស់បានឲ្យដឹងគុណពុទ្ធធម៌ព្រះសង្ឃគុណមេដាបិតាបុណ្យបាបគុណទោសអីចឹងទៅយើងប្រើប្រាស់បានគោកបីតម្រៃសេះអីមកមិញមាំងយើងទៅបញ្យល់ឲ្យគ្នាដឹងពុទ្ធយ៉ាងម៉េចដាប់បានពធព្រះសង្ឃដោយសារអកុសលវិបាកបដិសន្ធិវាមកជាអកុសលវិបាកភវាំងហ្នឹងចឹងទៅវាជាគ្រឿងរារាំងអន្តរាយចឹងទៅតែមនុស្សយើងកុសលវិបាកបដិសន្ធិចឹងហ្នឹងឯងបានភវាំងជាឧបនិស្សយបច្ច័យទៅមកដល់ជីវ័នចិត្តទៅគឺថាឆ្លាតដោយយោនិសោមនសិការៈនេះឯងចម្រើនរឿយរឿយទៅវឹកហាត់បានអប់រំបានតែជាសត្វដ៏វិសេសណាដែលគួរដល់ការវឹកហាត់អប់រំមិនវឹកហាត់អប់រំនៅក្នុងបាបមិត្តអីនឹងចឹងផងទៅគឺគ្រោះថ្នាក់រៃលែងទៅចឹងហ្នឹងឯងធ្វើបាបកម្មណានៃអីអនន្តរិយកម្មអីទៀតផងចឹងហ្នឹងឯងតើតែវឹកហាត់អប់រំទាំងតោសេដ្ឋោមនុស្សសេសុព្រះពុទ្ធអង្គម្ដែងក្នុងពគាថាធម្មបទនិកវៈហ្នឹងឯងក្នុងទី2ពគាថាមាន3ពគាថាក្នុងរឿងដែលមនុស្សទ្រុសិលអីប្រមាទជេរទាំងព្រះពុទ្ធអង្គទៅទៀតហ្នឹងឯងជាអកុសលវិបាកនៃព្រះសម្មាសម្ពុទ្ធក៏មានក្នុងពុទ្ធាបទានណាហ្នឹងឯងគ្រាន់ថាព្រះអង្គមិនញាប់ញួរជាមួយគ្នានឹងលោកធម៌ហ្នឹងទេហ្នឹងឯងធម្មតាគឺសត្វលោកទ្រុសិលច្រើនហ្នឹងឯងព្រះពុទ្ធអង្គម្ដែង3គាថាក្នុងគាថាទី1ហ្នឹងព្រះអង្គប្រកាសបាតទី4ហ្នឹងទុសីឡោហិពហុជនោព្រះអង្គប្រៀបខ្លួនព្រះអង្គដូចជាដំរីចូលសមរភូមិអត់ធន់នឹងព្រួញឲ្យបាញ់មកអីអីចឹងណាហ្នឹងឯងហើយព្រះអង្គបញ្ជាក់ទុសីឡោហិពហុជនោហ្នឹងពួកជនដែលទ្រុសិលហ្នឹងមានច្រើនចឹងហ្នឹងឯងហ្នឹងយើងសិក្សាមកបានកន្លែងហ្នឹងណាយើងដឹងថាសិតតែជាអ្នករងគ្រោះមនុស្សទ្រុសិលហ្នឹងយើងមិនប្រកាន់ថាជាសត្វជាបុគ្គលអីទេកាលណាបើយើងសិក្សាដិតដល់ក្នុងពុទ្ធសាសនាទៅតែប្រធានវិបស្សនាចម្រើនឡើងទៅវាលះអត្តានុទិដ្ឋិមិនតន់ដាច់ជាសមុច្ឆេទក៏តទាំងគបហានៈដោយវិបស្សនាទៅយើងដឹងថាវាអត់មានអត្តាយើងអ្នកធ្វើលោភៈទោសៈមោហៈអកុសលមូលអីឲ្យខ្លួនឯងទេអញ្ចឹងអ្នកដទៃក៏អត់បានធ្វើលោភៈទោសៈមោហៈក្តីសៅបងអីឲ្យខ្លួនឯងដែរអញ្ចឹងនៅពេលដែលយើងមានបញ្ញត្តិមកជាអារម្មណ៍វិញគឺយើងដឹងថាសត្វតែជាអ្នករងគ្រោះហើយហ្នឹងឯងរងគ្រោះដោយរញ្ជួយដីអីចឹងទៅភ្លើងឆេះទៅរងគ្រោះដោយជំងឺរោគាអីអីផ្សេងផ្សេងចឹងទៅហ្នឹងឯងយើងអត់ប្រកែប្រកាន់អីទេយើងគ្រាន់តែដឹងថាធម្មតាមនុស្សដែលទ្រុសិលគឺចឹងឯងហើយព្រះអង្គម្ដែងច្រើនទៀតតាំងពីព្រះអង្គតែណាត្រាស់ដឹងក្នុងភាសាទី9តា92គង់ចាំព្រះភាសាមួយភាសាទី10នៅបាលីល័យកៈទី11ឯកនេលា12នៅវេរញ្ជាហ្នឹងឯងវេរញ្ញគ្រាមហ្នឹងឯងអញ្ចឹងមើលទៅតែ9ព្រះភាសាណាហ្នឹងឯង8នៅបាចិនវង្សៈ7នៅឋានតាវតឹងភាសាព្រះអង្គមាននៅក្នុងអដ្ឋកថាគម្ពីរពុទ្ធវង្សប៉ុណ្ណាហើយព្រះអង្គត្រាស់ថាទុសីឡោហិពហុជនោហ្នឹងឯងយើងស្ដាប់បានអញ្ចឹងទៅយើងវឹកហាត់អប់រំចិត្តរបស់យើងអញ្ចឹងណាឲ្យដឹងថា មនុស្សទ្រុសិលដែលមានច្រើនប៉ុន្តែវាជារឿងរបស់លោកនេះទេហ្នឹងហើយយើងក៏មិនមែនមកហួងហែងលោកនេះចេះចោអីទេគ្រាន់តែថាបាននៅក្នុងកំណើតជាមនុស្សយើងអាចសិក្សាបានណាហ្នឹងហើយសពទុកខាងបរិញ្ញាតាំងទៅកំណត់ដឹងសេចក្តីទុកហ្នឹងទៅពិតមែនសេចក្តីទុកហ្នឹងដូចជាមន្ទីរឃុំខាំងបៃលណាថោសន្តាបថោបៀតបៀនសត្វដុតរោលអីសពគ្រប់យ៉ាងមែនប៉ុន្តែវាមានចំណែកមួយណាជាប្រយោជន៍ក្នុងការសិក្សាថ្នាក់បរិញ្ញាអត់មានសេចក្តីទុកទេក៏អត់មានបរិញ្ញាដែរតែអ្នកដែលមានបរិញ្ញានោះសិតតែជាអ្នកមានសេចក្តីទុកហ្នឹងហើយមានបរិញ្ញាទៅបានមានរហូតដល់បហានបរិញ្ញាលោកតរៈទៅមានអរិយមគ្គហ្នឹងឯងតែបានសម្បត្តិព្រះនិព្វានអ្នកដែលបានសម្បត្តិព្រះនិព្វានសិតតែអ្នកមានសេចក្តីទុកមកទាំងអស់ហ្នឹងហើយអត់មាននិព្វានអីយ៉ាងដទៃផ្សេងទេគឺថាអ្នកដែលមានសេចក្តីទុកមកអ្នកហ្នឹងគឺបញ្ញត្តិទៅបុគ្គលគឺជាសង្សារវដ្តមកសង្សារទុកមកនឹងឯងបញ្ញត្តិមួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងជាបុគ្គលមួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងឯងដល់តែមានអរិយមគ្គទៅកាត់វត្តដាក់ហ្នឹងណាហ្នឹងឯងការកាត់វត្តដាក់ហ្នឹងមានចឹងយ៉ាងព្រះនិព្វានមានហ្នឹងឯងវត្តដូវិឆេតោហ្នឹងឯងចឹងគឺថានិរោធសច្ចហ្នឹងអត់មានកងទុកកើតឡើងដោយអរិយមគ្គហ្នឹងឯងកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់មិនកើតឡើងដោយមគ្គហ្នឹងឯងគឺជាសម្បត្តិព្រះនិព្វានហ្នឹងឯងអញ្ចឹងអ្នកដែលបានសម្បត្តិព្រះនិព្វានហ្នឹងគឺអ្នកដែលមានសេចក្តីទុកក្នុងវត្តដាក់ហ្នឹងមកហើយបានកំណត់ដឹងទុកហ្នឹងឯងបានដឹងព្រះនិព្វានជាបរមសុខដោយការកំណត់ដឹងទុកសង្ខារាបរមាទុក្ខានិព្វានហ្នឹងណាបរមង្គសុខੰព្រះនិព្វានមិនមែនមានការសោយសុខអីមានតួព្រះនិព្វានអីជាបរមត្តដែលជារូបវេទនាសញ្ញាសង្ខារវិញ្ញាណអីទេព្រះនិព្វានជាបរមត្តហ្នឹងគឺត្រង់មិនកើតឡើងនៅទុកហ្នឹងឯងទុកមានការមិនកើតឡើងនៅទុកមានដោយមគ្គមិនមែនមានឯងឯងទេហ្នឹងឯងហ្នឹងឯងហ្នឹងព្រះនិព្វាននិរោធសច្ចណាអត់មានព្រះនិព្វានអីយ៉ាងដទៃក្រៅពីការរលត់ទុកហ្នឹងទេហ្នឹងឯងហ្នឹងហើយហើយមានព្រះនិព្វានហ្នឹងគឺតើតែមានវត្តទុកនឹងមកហ្នឹងឯងបើគ្រាន់ថាតើតែសម្រេចអរិយមគ្គហ្នឹងបើមិនសម្រេចអរិយមគ្គទេអត់មានព្រះនិព្វានក្នុងវត្ថុជនទេព្រះបណ្ណៈមន្តានិបុត្រសម្ដែងក្នុងរដ្ឋវិនីទសោតបៃដកលេខ21ណាហ្នឹងឯងគឺអត់មានអនុបាទទេបរិនិព្វានក្នុងវត្ថុជនទេហ្នឹងឯងគឺព្រះអរិយបុគ្គលដែលមានអរិយមគ្គបានសម្បត្តិព្រះនិព្វានតាំងពីសោតាបត្តមៈទៅហ្នឹងឯងតែសោតាបានហ្នឹងបានសម្បត្តិព្រះនិព្វានហើយត្រង់ដែលសោតាបត្តមៈសមុច្ឆេតបហានៈទៅកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់មិនកើតឡើងសម្រាប់ព្រះសោតាបានហ្នឹងហ្នឹងឯងកិលេសវត្តដាក់មិនទាំងអស់មែនប៉ុន្តែសកាយតិដ្ឋិវិជ័យឆាសិលបតបរាមាសៈហ្នឹងបាបកម្មអីដែលនាំទៅកាន់អបាយភូមិអីអីហ្នឹងមិនកើតឡើងអបាយភូមិមិនកើតឡើងហ្នឹងនិរោធសច្ចហ្នឹងការមិនកើតឡើងនៅអបាយភូមិរបស់ព្រះសោតាបានហ្នឹងនឹងព្រះនិព្វានណានឹងការមិនកើតឡើងចាប់ពីភពទី8ទៅហ្នឹងឯងនៅសត្តខតងបរមា7ភពទៀតហ្នឹង7ហ្នឹងអាហ្នឹងជាទុក្ខសច្ចហ្នឹងឯងអាស្រ័យតណ្ហាតណ្ហាដែលត្រូវលះដោយមគ្គ3ខាងលើហ្នឹងណាតណ្ហាហ្នឹងជាសមុទយសច្ចជាហេតុនាំឲ្យមានភព7ភពទៀតយ៉ាងច្រើនហ្នឹងហ្នឹងឯងសោតាបត្តមៈហ្នឹងជាមគ្គសច្ចហើយហើយការមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈដោយមគ្គហ្នឹងហ្នឹងគឺជានិរោធសច្ចអនុបាទៈនិរោធហ្នឹងឯងហ្នឹងគឺអរិយសច្ចធម៌យើងណាគ្រាន់តែលើកជាឧទាហរណ៍អំពីតែព្រះសោតាបានហ្នឹងសួរថាអញ្ចឹងព្រះសោតាបាននោះបានសម្បត្តិព្រះនិព្វាននេះបានហើយបានទាំងនៅរស់ហ្នឹងសោតាបត្តមៈកើតឡើងមិនមែនចុតិចិត្តឯណាទេហ្នឹងហ្នឹងគ្រាន់តែបញ្ជាក់នៅក្នុងសេចក្តីថាការដែលយើងកើតមកជាមនុស្សនេះហ្នឹងឯងយើងសិក្សាពធទៅមានយោនិសោមនសិការៈហ្នឹងចម្រើនបានសិក្សាបានសិក្សាពីសេចក្តីទុកហ្នឹងឯងចឹងហ្នឹងឯងក្នុងបៃដកលេខ37មហាវេរវៈហ្នឹងដែលវិខទាំងឡាយទូលសួរព្រះមានភាវិពបញ្ហាហ្នឹងពួកនិក្រុនដីរដ្ឋីអីសាកសួរថាអ្នកទាំងឡាយព្រឹត្តព្រះមច្ចយៈធោះក្នុងសំណាក់បកោដំហ្នឹងដើម្បីអីថាដើម្បីកំណត់ដឹងនៅទុកហើយក៏បានមកទូលសួរព្រះអង្គណាហ្នឹងឯងតើពាក្យដែលឆ្លើយហ្នឹងមិនមូលបង្កាច់ពុទ្ធិកាយអីចឹងទៅបានព្រះអង្គទទួលថាត្រឹមត្រូវហើយហើយព្រះអង្គក៏បញ្ជាក់ថាការកំណត់ដឹងនៅទុកហ្នឹងដោយអរិយមគ្គ គ្គអង្គ8ចឹងទៅទៀតទៅព្រះអង្គការសម្ដែងអញ្ចឹងការប្រព្រឹត្តព្រមចរិយធម៌ក្នុងពុទ្ធសាសនានេះគឺដើម្បីកំណត់ដឹងនៅទុក្ខហ្នឹងហើយហ្នឹងបរិញ្ញាចឹងកំណត់ដឹងនៅទុក្ខនាមរូបហ្នឹងហ្នឹងហើយព្រមដោយបច្ច័យចឹងទៅញាតបរិញ្ញាហោហែមកនឹងរំដែលបញ្ជាក់ពីយោនិសោមអ្នកចការៈហ្នឹងសំខាន់ណាស់ដែលជាវិសេសភេកយៈជាចំណែកនៃគុណវិសេសហ្នឹងឯងហ្នឹងហើយនេះមួយទៀតសំណួរខ្ញុំនៅឆ្ងល់ពីតបដ្ឋាននិងវិបស្សនាហ្នឹងហើយកាយានុបស្សនាសតិប្បដ្ឋានហ្នឹងឯងវេទនានុបស្សនាតបដ្ឋានចិត្តតានុបស្សនាតបដ្ឋានធម្មានុបស្សនាសតិប្បដ្ឋានទាំងហ្នឹងឯងគឺការអប់រំចម្រើនតបដ្ឋានហ្នឹងដែលជាការចម្រើននៅវិបស្សនាញាណបាទវិបស្សនាហ្នឹងគឺត្រូវអាស្រ័យសតិថ្នាក់សតិប្បដ្ឋានហ្នឹងឯងសតិយារមណੰបរិកហេត្វាបញ្ញាយៈអនុបស្សតិបញ្ញាយៈអនុបស្សតិហ្នឹងកំណត់កាយវេទនាចិត្តធัวដោយអំណាចបញ្ញាហ្នឹងគឺតលតែមានសតិកំណត់អារម្មណ៍ហ្នឹងព្រះកថាតបដ្ឋានសូត្រហ្នឹងក្នុងអាតាបិសម្បជានោសតិមាហ្នឹងកន្លែងសតិមាហ្នឹងព្រះកថាលោកបញ្យលហ្នឹងឯងគឺសតិមាមានសតិហើយព្រះអង្គសម្ដែងហ្នឹងព្រះអត្ថាលោកបញ្យល់ថាសតិសតិយាអារម្មណੰបរិកហេត្វានេះគេកំណត់អារម្មណ៍ដោយសតិហ្នឹងឯងនឹងបញ្ញាយៈអនុបស្សតិក្នុងការចម្រើននៅវិបស្សនាបើអត់មានសតិទេគឺអត់មានវិបស្សនាទេហ្នឹងឯងបញ្ជាក់អ្នកហេវិរៈហេតស្សៈអនុបស្សនានិមៈអដ្ឋិណាអដ្ឋិប្រែតែមានតែអ្នកហេនេះអ្នកបដិសេធអដ្ឋិហ្នឹងថាអត់មានវិបស្សនាទេកាលណាបើមិនមានសតិដូច្នេះសតិដែលនាំឲ្យចម្រើនវិបស្សនាហ្នឹងគឺជាសតិប្បដ្ឋានហ្នឹងឯងបានព្រះអង្គដែងកាយានុបស្សនាសតិប្បដ្ឋានហ្នឹងឯងជាបុព្វភាគនៃអរិយមគ្គប្រកបដោយអង្គ8ប្រការសតិប្បដ្ឋានចម្រើនជាលោកយៈហ្នឹងឯងនាំឲ្យលោកតរៈកើតឡើងអញ្ចឹងទៅលោកយៈលោកតរៈហ្នឹងគឺជាអត្តទីបាហ្នឹងឯងអត្តទីបាអត្តសរណាអនញ្ញសរណាហ្នឹងព្រះអង្គម្ដែងឲ្យមានខ្លួនឯងជាទីពឹងជាទីរលឹកហ្នឹងកុំយកអ្វីដទៃជាទីពឹងទីរលឹកអត់បានទេតាមសតិណាតែប្រធានហ្នឹងគឺព្រះអង្គប្រកាសធម្មទីបាធម្មសរណាអនញ្ញសរណាហ្នឹងឯងចឹងមានខ្លួនឯងហ្នឹងគឺមានធัวធัวហ្នឹងគឺសតិប្បដ្ឋានហ្នឹងដែលពុទ្ធបរិស័ទយើងណាឲ្យក្តីសំខាន់ខ្លួនឯងហ្នឹងសម្រាប់ខ្លួនឯងមិនមែនសំខាន់ទៅបង្អួតបង្អអ្នកអតីអីទេសំខាន់ក្នុងទីពឹងដែលអាចជួយខ្លួនឯងបានឲ្យរួចពីអបាយភូមិរួចពីវដ្តសង្សារណាកុំឲ្យយើងទៅភ្ញាក់ផ្អើលអីរឿងមង្គលភ្ញាក់ផ្អើលហ្នឹងហើយទេវតាប្រអិនប្រព្រំដីទឹកអីណាឬក៏អ្នកមានបុណ្យអីអីថាតែបើអ្នកមានបុណ្យដោយថាកល្យាណមិត្តព្រះសម្មាសម្ពុទ្ធអីចឹងទៅយើងបានជាសរណៈណាពុទ្ធាំងសរណង្ឆាមិធម្មំសរណង្ឆាមិសង្ឃំសរណង្ឆាមិទៅក្នុងនាមជាកល្យាណមិត្តបរតោហោសៈហ្នឹងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងពធមកព្រះអង្គក៏ប្រកាសខ្លួនព្រះអង្គជាកល្យាណមិត្តហ្នឹងឯងតែសំខាន់គឺព្រះពុទ្ធអង្គក៏ទ្រង់ត្រាស់សម្ដែងឲ្យសត្វលោកនឹងឯងមានខ្លួនឯងជាទីពឹងហ្នឹងឯងហើយព្រះអង្គមិនអាចបញ្ចូលអរិយមគ្គហ្នឹងមកឲ្យសត្វលោកណាទេព្រះអង្គសម្ដែងប្រាប់ទៅឲ្យយោនិសោមអ្នកចការៈនៃអ្នកស្ដាប់នឹងឯងតែសាងធัวជាទីពឹងហ្នឹងឲ្យខ្លួនឯងទៅហ្នឹងឯងហ្នឹងគឺយើងត្រូវយកចិត្តទុកដាក់នឹងការប្រឹងប្រែងជាយាមគឺកុំខ្ជិលកុំខ្លាចបុណ្យហ្នឹងឯងបើយើងកើតមកជាមនុស្សកុំខ្លាចធ្វើបុណ្យទៅទុកលំបាកអីអានេះអានេះអានេះអីហ្នឹងព្រះអង្គទ្រង់ប្រកាសសម្ដែងក្តីទុកក្នុងវដ្តសង្សារហ្នឹងក្រៃលែងណាស់ហ្នឹងឯងព្រះអង្គសម្ដែងក្នុងបៃដកលេខ39មហាវីរវៈហ្នឹងបើមានវិធីឲ្យរួចផុតចាកទុកដោយការបហាមួយថ្ងៃ300លំពេងរាល់ថ្ងៃមួយឆ្នាំមួយឆ្នាំឆ្នាំរហូត100ឆ្នាំណាបើវិធីដើម្បីរួចផុតចាកទុកហ្នឹងមានរបៀបហ្នឹងអ្នកទាំងឡាយទៅឲ្យគេចាក់ទៅមួយថ្ងៃ300លំពេងហើយ100ឆ្នាំបានត្រាស់ដឹងសច្ចធម៌ណា ទៅទៅឲ្យគេចាក់អាហ្នឹងហ្នឹងឯងពីព្រោះសេចក្តីទុកក្នុងវត្តដាក់ហ្នឹងវាក្រៃលែងជាងនឹងក្រៃលែងទៅណាស់ហ្នឹងឯងហ្នឹងគ្រាន់តែព្រះអង្គសម្ដែងពីរឿងឯថាបើអាចរួចផុតចាក់ទុកបានដោយការចាក់ដោយលំពេងហ្នឹងប៉ុន្តែអាហ្នឹងគ្រាន់តែព្រះអង្គសម្ដែងដើម្បីឲ្យពុទ្ធបរិស័ទហ្នឹងចេះអត់ធន់ជាមួយនឹងសេចក្តីទុក្ខលំបាកយើងនៅក្នុងកំណើតជាមនុស្សនេះវាមិនមែនថាតែឲ្យគេចាក់ដោយលំពេងហើយបានឃើញសច្ចធម៌ហ្នឹងអត់ទេតែព្រះពុទ្ធអង្គត្រាស់ដឹងឯងព្រះអង្គសម្ដែងពធមកនេះវិធីដើម្បីឲ្យបានត្រាស់ដឹងសច្ចធម៌រួចផុតចាកទុក្ខបាននៅអមតៈហ្នឹងមានគឺសិលសមាធិបញ្ញានេះឯងចឹងអញ្ចឹងវាដូចថានៅក្នុងជីវិតហ្នឹងវាមានអកុសលវិបាកវាមានសេចក្តីទុក្ខអីដោយប្រការណាណាមិនបានមកលំពេងផងទេតែយើងអត់ធន់ទៅដើម្បីរក្សាសិលសមាធិបញ្ញាហ្នឹងចាំបាច់ល្មោភលោភលន់ជាប់ជំពាក់ចង់បានអីចង់បានអីឲ្យមកដូចថាប្រព្រឹត្តល្មើសតោះនឹងធម្មវិន័យណាហ្នឹងឯងព្រោះអេសោធម្មោអេសោវិនយោអេតាំងសទ្ធិសាសនានោះជាធัวនោះជាវិន័យនោះជាសទ្ធិសាសនាព្រះអង្គប្រទានចំពោះព្រះមហាប្រជាបតិកោតមីថាធัวណាដែលប្រព្រឹត្តទៅដើម្បីប្រឆាចនៅរាគៈដើម្បីមិនចងសត្វទុក្ខដើម្បីមិនសន្សំនៅកិលេសដើម្បីមិនប្រាថ្នាធំគេថាអបិច្ចតាយៈហ្នឹងប្រាថ្នាតិចចឹងទៅប្រព្រឹត្តទៅដើម្បីក្តីសន្តោសប្រព្រឹត្តទៅមិនច្បុកច្បល់ដោយពួកគណៈប្រព្រឹត្តទៅដោយការប្ររពនៅក្តីជាយាមហើយនឹងទី8ហ្នឹងសុភរតាយៈហ្នឹងឯងហ្នឹងបានជាធัวជាវិន័យជាសទ្ធិសាសនាហើយផ្ទុយពីហ្នឹងគឺមិនមែនធัวមិនមែនវិន័យមិនមែនសទ្ធិសាសនាព្រះអង្គដែងក្នុងបៃដកលេខ48ហ្នឹងឯងហ្នឹងតេតងនឹងព្រះមហាប្រជាបតិកោតមីទទួលករុធัว8ប្រកាយអីហ្នឹងក្នុងសូត្រតបន្តមក1 2 3ហ្នឹងគឺព្រះអង្គទ្រង់សម្ដែងជាប្រកម្មដ្ឋានឲ្យព្រះមេត្ឆាព្រះមហាវិជាបតិកោតមីសម្រាប់ព្រះអរហន្តហ្នឹងហ្នឹងគឺយើងគ្រាន់តែផ្ទៀងផ្ទាត់ទៅឲ្យថានេះធัวនៃវិន័យនេះជាពាក្យទូមានព្រានបដៅរបស់ព្រះសាស្តាអញ្ចឹងគឺយើងអត់ធន់បានណាស់ហើយព្រោះសេចក្តីទុក្ខលំបាកយើងក្នុងកំណើតជាមនុស្សនេះព្រះអង្គប្រៀបដូចថានៅក្នុងបៃដកលេខ27ក្នុងពេលលក្ខបណ្ឌិតៈសូត្រសំបីគេចាក់មួយថ្ងៃ300លំពេងហ្នឹងដូចដុំថ្មតូចមួយនឹងបាតប្រហោះព្រះអង្គទេទុកក្នុងនរកដូចដាច់ភ្នំហែមកពៀនហ្នឹងដែលព្រះអង្គប្រកាសសម្ដែងតាមសេចក្តីពិតមិនមែនពាក្យបន្លាចពាក្យមិនពិតហើយគ្រាន់តែបន្លាចឲ្យសត្វលោកខ្លាចបាបអីមិនមែនទេណាពុទ្ធដីកាណាគឺព្រះអង្គមិនអាចមកសម្ដែងកុហកពាក្យមិនពិតហើយព្រះពុទ្ធអង្គគឺថាព្រះគុណអំបាលព្រះដែលមានប្រភេទណាហ្នឹងឯងហ្នឹងមានណាបងប្អូនកូនចៅចេះគិតថាគ្មាននរកគ្មានអីណាទេគ្រាន់តែម្ដែងឲ្យមនុស្សខ្លាចកុំឲ្យធ្វើអាក្រក់អីអីចឹងហ្នឹងឯងតែមកអំពីអត់តាន់បានដូចថាចម្រើននៅណាសទ្ធាក្នុងបរតនត្រ័យអត់តាន់មានបញ្ញាយល់ដឹងអត់តាន់បានជ្រាបព្រះសម្មាសម្ពុទ្ធហ្នឹងឯងអត់បានជ្រាបថាតើព្រះគុណក្នុងពុទ្ធអង្គនឹងយ៉ាងណាណានៅនឹកឃើញអាចថាជាពាក្យដែលមិនពិតអីអីចឹងទៅហ្នឹងឯងតែពុទ្ធបរិស័ទយើងគឺថាជឿជាក់នៅក្នុងពុទ្ធអង្គក្នុងពុទ្ធអង្គមានតែត្រូវហ្នឹងឯងព្រះអង្គយើងទៅណាព្រះអង្គម្ដែងពធអីយ៉ាងម៉េចយ៉ាងម៉ាគឺថាមានតែត្រូវក្នុងពុទ្ធអង្គម្ដែងតិចម្ដែងច្រើនអីព្រះអង្គបែរព្រះវរៈកាយឆ្វេងស្ដាំព្រះអង្គមានពុទ្ធដំណើរយាងទៅប្រោសសត្វលោកនឹងពេលណាអីដែលយើងគេថាមិនក៏ព្រះអង្គមិនទៅប្រោសបាទជាសតមុនបតិឃាតមិនក៏មិនទៅប្រោសអង្គលីមៀលមុនត្រឡាប់មនុស្សអីអីហ្នឹងអាហ្នឹងយើងអាចឆ្ងល់បានប៉ុន្តែគឺត្រូវតែជឿជាក់ថានៅក្នុងពុទ្ធអង្គមានតែត្រូវហ្នឹងឯងព្រោះព្រះអង្គប្រព្រឹត្តទៅដោយព្រះញាណរបស់ព្រះពុទ្ធអង្គសព្វញ្ញុត្តញាណណាអង្គជ្រាបអធិស្រ័យបនិស័យឥន្ទ្រិយបរោបរិយត្តិញាណព្រះអង្គមានអាសិយានុសិយញាណព្រះអង្គមានមហាករណាសមាបត្តិញាណពុទ្ធកិច្ចគឺថាវាអត់មានជាប់ដោយកាយវិយោគវិជ័យវិយោគមโนប្រយោគអីមកទេព្រះសម្មាសម្ពុទ្ធមានតែត្រូវហ្នឹងឯងក្នុងព្រះពុទ្ធអង្គហ្នឹងដូចជាហេតុផលបរមត្តអញ្ចឹងគឺអ្វីអ្វីយើងយល់ដល់បរមត្តធัวទៅគឺមានតែត្រូវ ហ្នឹងឯងអ្វីដែលកើតឡើងត្រូវតែកើតអ្វីដែលមានត្រូវតែមានអញ្ចឹងគឺថាធ្វើឲ្យយើងយល់ព្រមអញ្ចឹងមកយល់យល់ត្រូវព្រមហ្នឹងគឺសុខចិត្តមួយអ្វីអ្វីហ្នឹងវាសុខចិត្តដោយវិបស្សនាគឺការមិនទុកទោមនស្សមិនទៅប្រកាន់អ្វីអ្វីដែលកើតឡើងក្នុងជីវិតយើងក្តីក្នុងអ្នកដទៃក្តីក្នុងធម្មជាតិមេឃក្តីអ្វីដែលត្រូវកើតរមែងកើតហ្មងគឺថាយើងសុខចិត្តព្រមជាមួយនឹងអ្វីអ្វីហ្នឹងពីព្រោះត្រឹមត្រូវតាមបច្ច័យនឹងឯងដែលជាហេតុផលបរមត្តសច្ចធម៌ដែលពុទ្ធបរិស័ទយើងអប់រំទៅវាមានសេចក្តីសុខស្ងប់ក្នុងចិត្តនេះឯងតែចាំបាច់អន្ទះអន្ទែងទូចទៅទេទៅเต็มទាសេចក្តីសុខពីអ្នកអតីឬក៏សេចក្តីសុខពីខាងក្រៅមេឃដីអីទេគឺថាសាងសេចក្តីសុខឲ្យខ្លួនឯងបានដោយសារតែសិក្សាការពិតហ្នឹងទៅគឺបញ្ញានឹងឯងជានិព្វានអ្នកសបាយាបដិបទាបដិបទាជាដំណើរទៅព្រះនិព្វានហ្នឹងគឺទៅរកការអស់ទិដ្ឋិនិងតណ្ហាហ្នឹងហ្នឹងឯងព្រោះអត់មានព្រះនិព្វានភពភូមិឋានណានៅកន្លែងណាឬក៏ស្លាប់ទៅនិព្វានអីអត់ទេព្រះនិព្វានហ្នឹងគឺការមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈដោយមគ្គហ្នឹងឯងអញ្ចឹងដំណើរទៅកាន់ព្រះនិព្វានហ្នឹងគឺរលឹកបាននៅកាយវេទនាចិត្តធម៌ហ្នឹងឯងឈ្មោះថាបដិបទាទៅកាន់ព្រះនិព្វានតែរកការអស់ទិដ្ឋិហ្នឹងឯងនឹងព្រះនិព្វានហ្នឹងអត់មានកន្លែងគេណាអត់មានវត្ថុអីតែរកការអស់សេចក្តីប្រកាន់ហ្នឹងអស់តណ្ហាហ្នឹងប៉ុន្តែអស់ដោយមគ្គអស់ដោយមគ្គគឺថាមិនកើតជារៀងរហូតហ្នឹងឯងមិនកើតកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈជារៀងរហូតមិនកើតទុក្ខមិនកើតវត្តទុក្ខអេសេវន្តោទុក្ខសៈគឺព្រះនិព្វានហ្នឹងហ្នឹងឯងជាទីបំផុតនៃវត្តទុក្ខហ្នឹងឯងអនាគតទុក្ខដែលមិនបានអប់រំនៅមគ្គហ្នឹងមិនកើតឡើងព្រោះបានអប់រំនៅមគ្គហើយជារៀងរហូតបរមសុខអត់មានបញ្ហាកើតទុក្ខខ្វាយខ្វល់រឿងអីសំបីតែវិញ្ញាណដែលដឹងអារម្មណ៍អីហ្នឹងក៏អត់មានហ្នឹងឯងសញ្ញាការចាំការសោយអារម្មណ៍អីហ្នឹងគឺអត់មានទេព្រះនិព្វានគឺជាអសង្កតធាតុអត់មានបច្ច័យតតែងហ្នឹងហ្នឹងតតែកំណត់ដឹងសង្ខារាបរមាទុក្ខាសង្ខារទាំងឡាយជាទុក្ខដ៏ក្រៃលែងទៅបានដឹងថាការមិនកើតឡើងនៅទុក្ខនឹងឯងគឺជាបរមសុខហើយខិតថេរទៀងទាត់ជារៀងរហូតអត់មានត្រឡប់មករកការប្រកាន់អីកំណាញ់ចំណែនអីដោយអំណាចសកាយៈទិដ្ឋិប្រព្រឹត្តបញ្ញវរិយអីទៅផ្សេងផ្សេងទេអត់មានត្រឡប់មកមានចឹងវិញទេហ្នឹងឯងហ្នឹងគឺតែប្រធានដែលជាការអប់រំចម្រើនវិបស្សនាហ្នឹងហើយការដែលរលឹកដឹងបរមត្តធម៌ហ្នឹងតែប៉ុណ្្នឹងទេដោយព្រះអង្គប្រកាសអដ្ឋិកាយោទវាបនស្សសតិបច្ចុបច្ចតាហោតិណាហ្នឹងហើយគឺថាសតិរបស់ភិក្ខុហ្នឹងក៏ផ្ចង់ឡើងដោយចំពោះថាកាយមានមែនអញ្ចឹងណាហ្នឹងហើយវេទនាមានមែនអញ្ចឹងទៅហ្នឹងឯងអដ្ឋិវេទនាតិវាទៅអដ្ឋិចិត្តន្តវាអដ្ឋិតាមេវាណាបនស្សសតិបច្ចុបច្ចតាហោតិណាហ្នឹងគ្រាន់តែជាគ្រឿងចម្រើនសតិចម្រើនបញ្ញាហ្នឹងឯងចម្រើនសតិសម្បជញ្ញៈយេវតេវៈញាណមត្តាយៈបដិសតិមត្តាយៈហ្នឹងហើយក៏ប្រព្រឹត្តទៅអនិស្សតោចវិហរតិនេះហ្នឹងឯងមិនប្រកាន់ដោយទិដ្ឋិអហង្ការៈថាអញដោយមមង្ការៈរបស់អញដោយតណ្ហាហ្នឹងអនិស្សតោចវិហរតិហ្នឹងឯងអ្នកជាកញ្ញលោកគេឧបាទយតិមិនប្រគៀប្រកាន់អ្វីតិចតួចក្នុងលោកនឹងឯងដែលជាកាយានុបស្សនាទេពឋានជាការចម្រើនដឹងនៅកាយក្នុងកាយហ្នឹងនៅក្នុងពួកកាយដែលជាការប្រជុំទៅដោយមហាពុទ្ធរូប4និងឧបាទេយរូបហ្នឹងឯងគឺក្នុងការចម្រើននៅសតិប្បដ្ឋានហ្នឹងគឺមានបរមត្តធម៌ជាអារម្មណ៍បានទៅជាសតិប្បដ្ឋានភាវនាហ្នឹងឯងគឺកាយហ្នឹងគឺមានការកើតរលត់ហ្នឹងហើយកើតរលត់ជាបរមត្តធម៌ហើយអត់មានបញ្ញត្តិទេព្រោះបញ្ញត្តិអត់មានការកើតការរលត់ទេបរមត្តធម៌ដែលមានការកើតរលត់គឺថាសតិហ្នឹងសតិដោយថាអានាបានសតិអីចឹងទៅមិនមែនអានាបានសតិប្បដ្ឋានទេអានាបានសតិតែមានខ្យល់ដង្ហើមចេញចូលសសម្ភារៈវាយោហ្នឹងមកជាអារម្មណ៍ហ្នឹងចឹងទៅប៉ុន្តែដល់ទៅចម្រើនប្រកម្មដ្ឋានហ្នឹងជាបាតចឹងទៅហើយសតិថ្នាក់ទេពដ្ឋានហ្នឹងឯងដែលអាស្រ័យការដែលបានស្ដាប់សិក្សាបរមត្តធម៌ចឹងទៅបានដឹងកាយហ្នឹងឯងតែករជ្ជកាយគឺមហាភូតរូបនិងបាទេយរូបហ្នឹងជាទីកើតនៃខ្យល់ដង្ហើមចេញចូលហ្នឹងយ៉ាងនេះបានមកដឹងកាយគឺការកើតរលត់នេះឯងពុទ្ធអង្គទ្រង់សម្ដែងក្នុងបៃដកលេខ38 នៅក្នុងសមុទយៈសោតហ្នឹងគឺព្រះអង្គប្រកាសអំពីកាយវេទនាចិត្តធัวនឹងឯងសតិប្បដ្ឋាន4នឹងឯងមានការកើតមានការរលត់ហ្នឹងឯងក្នុងសមុទយៈសោតហ្នឹងគឺបញ្ជាក់អំពីសតិប្បដ្ឋានហ្នឹងគឺរលឹកអារម្មណ៍ជាបរមត្តបានវិបស្សនាចម្រើនវិបស្សនាហ្នឹងគឺយល់ដឹងអំពីបរមត្តធម៌ហ្នឹងឯងមិនមែនជាអត្តារួចទៅអាស្រ័យបច្ច័យកើតឡើងយ៉ាងណាគឺវិបស្សនាហ្នឹងឯងចាក់ធ្លុះទៅដឹងច្រើនទៅជ្រៅទៅសមសនញ្ញាណទៅហោហែទៅហ្នឹងពលវៈវិបស្សនាវិបស្សនាមានកម្លាំងទៅទៀតទៅហ្នឹងរហូតដល់ទៅអរិយមគ្គកើតឡើងនឹងឯងហ្នឹងគឺដោយអាស្រ័យសតិរលឹកបរមត្តធម៌ហ្នឹងបានជាកាយានុបស្សនាសតិប្បដ្ឋានហ្នឹងឯងគឺជាការចម្រើនសតិប្បដ្ឋានដែលញ៉ាំងវិបស្សនាញាណឲ្យកើតឡើងហ្នឹងឯងហ្នឹងគឺសតិដែលរលឹកបរមត្តធម៌ហ្នឹងមានកិច្ចមាននទីរលឹករឿយៗហ្នឹងរលឹកបរមត្តមានបរមត្តជាអារម្មណ៍ហ្នឹងដូចជាថាយកអារម្មណ៍ហ្នឹងមកឲ្យបញ្ញាសិក្សាអញ្ចឹងបរិញ្ញាជាតួវិបស្សនាហ្នឹងណានឹងគឺតែប្រធានហ្នឹងគឺថានាំយកមេរៀនថ្នាក់វិបស្សនានឹងឯងគឺថាដោយការរលឹកដឹងរូបធម៌នាមធម៌ទៅបញ្ញាចម្រើនឡើងដឹងច្បាស់នៅរូបធម៌នាមធម៌ហ្នឹងច្រើនឡើងច្រើនឡើងជាការដែលចម្រើនទៅដោយវិបស្សនាហ្នឹងឯងហ្នឹងគឺជាធម្មទានដែលព្រះពុទ្ធអង្គទ្រង់បានប្រកាសសម្ដែងប្រសើរលើអស់ទានទាំងពួងណាហ្នឹងឯងសព្វទាននាងធម្មទាននាងជានិតិហ្នឹងយើងបានជ្រាបហើយព្រះអង្គវិសាជនីអំពោះសកទេវរាជហ្នឹងឯងគឺក្នុងតណ្ហាវៈហ្នឹងបើបន្តបន្តអំពីការដែលរស់របស់ពធទៅសេចក្តីត្រេកអរក្នុងពធហ្នឹងឯងរហូតក្តីត្រេកអរក្នុងពធហ្នឹងដល់ថ្នាក់អស់តណ្ហាហើយឈ្នះអស់សេចក្តីទុក្ខទាំងពួងណាហ្នឹងឯងព្រះអង្គបានប្រកាសសាជនីអំពោះសំណួររបស់សកទេវរាជហ្នឹងការអស់ទៅនៃតណ្ហាគឺជាព្រះនិព្វានតែឈ្នះអស់ទុក្ខទាំងពួងហ្នឹងព្រះអង្គសម្ដែងចំពោះព្រះរាធៈតណ្ហាខយាវហិរាធៈនិព្វានន្តិហ្នឹងឯងក្នុងបិដកលេខ34ណារាធៈសង្យុត្តហ្នឹងការអស់ទៅនៃតណ្ហាហ្នឹងគឺជាព្រះនិព្វានណាមនារាធៈហ្នឹងឯងហើយក្នុងការវិសាជនីពុសកទេវរាជហ្នឹងគឺតណ្ហកយោសព្វទុក្ខំជានិតិណាការអស់ទៅនៃតណ្ហាហ្នឹងគឺឈ្នះអស់សេចក្តីទុក្ខទាំងពួងការអស់ទៅនៃតណ្ហាជាឈ្មោះនៃព្រះនិព្វានទាំងសាវករបស់ព្រះសម្មាសម្ពុទ្ធត្រេកអរក្នុងការអស់ទៅនៃតណ្ហាដោយពុទ្ធអង្គម្ដែងក្នុងពគាថាធម្មបទពុទ្ធវៈអំពីវិខដែលអបសក់ចង់សឹកដោយសារ100កហបណៈនោះហ្នឹងឯងព្រះអង្គបែងចែក100ហ្នឹងចឹងទៅគ្រាន់តែទិញគោមនិមអស់24កហបណៈនៅស្អីស្អីទៀតវាអត់គ្រប់ទេបានព្រះអង្គម្ដែងថាកុំបាច់ពោលថ្វីចំពោះ100ហបណៈហ្នឹងសំបីតែសម្បត្តិស្ដេចចក្របាទមុនធាតតព្រះអង្គក៏ប្រពរឿងបាទមុនធាតតហ្នឹងចឹងទៅមិនឆ្អែតទេមិនគ្រប់គ្រាន់ទេអ្នកកហបណៈវសេអ្នកតតិកាមេសវិជ្ជតិណាសំបីភ្លៀងហបណៈធ្លាក់ចុះមកហ្នឹងក៏នៅតែមិនឆ្អែតហ្នឹងឯងអបាសាទាទុក្ខាកាមអតិវិញ្ញាយបណ្ឌិតោណាហ្នឹងឯងគឺថាកាមទាំងឡាយមានសេចក្តីទុកច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនអបាសាទាមានសេចក្តីត្រេកអរតិចតួចទេដូចលិតទឹកខ្មុំនឹងមុខដាវអញ្ចឹងខ្វាច់ទៅមិនតាន់ដឹងផ្អែមស៊ូបួរយះអណ្ដាតបាត់ហើយនឹងអញ្ចឹងណាហ្នឹងឯងអញ្ចឹងបណ្ឌិតដែលបានដឹងសេចក្តីនឹងហើយអបិតពេសកាមេសុរតੰសោនេអតិកេចតិហ្នឹងឯងគឺថាបណ្ឌិតនោះមិនដល់នៅសេចក្តីត្រេកអរក្នុងកាមគុណសំបីតែជាទេពប៉ុន្តែណែគេណាតណ្ហកយៈរតោហោតិសម្មាសម្ពុទ្ធសាវកោសាវករបស់ព្រះសម្មាសម្ពុទ្ធត្រេកអរនឹងការអស់ទៅនៃតណ្ហាហ្នឹងឯងហ្នឹងគឺត្រេកអរនឹងព្រះនិព្វានណាពុទ្ធបរិស័ទយើងគឺថាសប្បាយចិត្តទៅហ្នឹងឯងដែលយើងមានឱកាសបានជួបពធនេះយើងអាចត្រេកអរនឹងព្រះនិព្វានបានធ្វើឲ្យទានសិលភាវនារបស់យើងទៅជាសម្មាបដិបទាបដិបទាទៅព្រះនិព្វានក្នុងបដិបទាសោតសោតទី3ក្នុង3ដកលេខ31ហ្នឹងឯងសម្មាបដិបទាបើយើងប្រាថ្នាវិវត្តដាក់គឺព្រះនិព្វានហ្នឹងឯងអង្គសម្ដែងក្នុង3ដកលេខ29ត្រង់ទុយាសោតណាសទ្ធាទុយាបសសហោតិហ្នឹងសទ្ធា ទ្ធាហ្នឹងជាសម្លាញ់ទី2យើងទី1សទ្ធាទី2ព្រះតថាបញ្យល់ថានាំទៅកាន់សុគតិភពនិងព្រះនិព្វានទាំងបញ្ញាចេណាំងប្រសាសតិនិព្វានាភិរតោមច្ចោសពសត្វដែលកើតមកហើយតែងស្លាប់ទៅមច្ចោមច្ចោហ្នឹងណាហ្នឹងហើយគឺប៉ុន្តែត្រេកអរនឹងព្រះនិព្វានហ្នឹងណានិព្វានាភិរតោមច្ចោត្រេកអរហ្នឹងគឺមិនមែនទូលោភៈឯណាត្រេកអរដោយបៃតិបាមោជៈក្នុងនិព្វានអ្នកសបាយាបដិបតិនិព្វានអ្នកសបាយាបដិបតិបងម្ដែងក្នុងបៃដកលេខ35ទាំងសាលាយតនវៈបាន4ប្រសូតចាប់តគ្នានឹងបដិបតិជាទីសបាយដើម្បីព្រះនិព្វានទាំងដោយសារឃើញបញ្ញខណ្ឌហ្នឹងឃើញអាយតនៈក្នុងក្រៅហ្នឹងមិនទៀងជាទុកជាអនត្តាហ្នឹងមិនប្រកាន់តែនោះជារបស់យើងនោះជាយើងហ្នឹងការមិនប្រកាន់ហ្នឹងឯងសបាយសបាយដោយអត់ហួងហែងអត់ខ្វល់នឹងខាងបោះអញវិនិច្ឆ័យហើយបោះអញសាបសូន្យហើយខ្ញុំអស់អាលីងហើយខ្ញុំអត់មានសល់អីទេវាអត់មានអាសេចក្តីទុកបែបហ្នឹងណាអសតាចៈអ្នកសោចតិវាអត់មានសេចក្តីសោកនឹងថាបោះអញសាបសូន្យហើយហ្នឹងណាហ្នឹងហើយវាមានតែការលេងចោលមានតែការលះបង់ក្នុងដំណើរទៅកាន់ព្រះនិព្វានព្រះនិព្វានអត់ខ្វះអីទាំងអស់អត់ចាំបាច់រែកពុនលីសែងជូនអីទៅទេតែមកល្មមស្បៀងនឹងឯងបច្ច័យ4ហ្នឹងណាមកល្មមដើម្បីឲ្យបានដល់កំពូលហ្នឹងហើយប្រឹងដើរឡើងទៅសិលសមាធិបញ្ញាហ្នឹងឯងចឹងដល់កំពូលគឺថាអត់មានខ្វះអីទាំងអស់ពីព្រោះព្រះនិព្វានគឺការដែលអស់ទិដ្ឋិអស់តណ្ហាហើយអត់មានភពជាតិកំណើតនឹងអត់មានបញ្ញខណ្ឌមានចាំបាច់ត្រូវការអីអញ្ចឹងរែកពុនលីសែងធ្ងន់ទៅវាអាចឡើងអត់ដល់កំពូលវាអាចផ្លាត់ផ្លាតធ្លាក់ជ្រោះឬក៏ថាហត់អស់កម្លាំងឡើងអត់រួចអីចឹងទៅហ្នឹងហើយអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងឲ្យវិខហ្នឹងប្រព្រឹត្តស្រាលណាសាលហុកវត្តិក្នុងករណីមេតសោតហ្នឹងមានសន្តោសមានការប្រាថ្នាតិចអីអីទាំងអស់ហ្នឹងគេថាមកល្មមតែថាបានញ៉ាំងជីវិតិន្ទ្រីឲ្យប្រព្រឹត្តទៅហើយក៏ប្រឹងប្រែងកុំឲ្យខ្លាចការប្រឹងប្រែងជាយាមហ្នឹងទុកលំបាកយ៉ាងនេះយ៉ាងនោះអីព្រះអង្គសម្ដែងក្នុងបញ្ញសោតឥតិវុត្តកៈហ្នឹងហើយបីដកលេខ53ហ្នឹងថាអ្នកទាំងឡាយកុំឲ្យខ្លាចបុណ្យហ្នឹងណាហ្នឹងហើយព្រោះបុណ្យជាឈ្មោះនៃសេចក្តីសុខហ្នឹងព្រះអត្ថាលោកបញ្យល់ថានាំមកនៅព្រះនិព្វាននិងសម្បរាយិកសុខហ្នឹងឯងមើលព្រះអត្ថកថាដែលព្រះអង្គតែងតែកុំឲ្យខ្លាចបុណ្យហ្នឹងព្រោះបុណ្យនាំមកនៅនិព្វាននិងសម្បរាយិកសុខសុខក្នុងលោកខាងមុខឆ្លងកាត់សុគតិភពហ្នឹងទៅកាន់ព្រះនិព្វានហ្នឹងឯងទាំងឧបនិស្ស័យសម្មាបដិបទាពុទ្ធបរិស័ទយើងនឹងឯងត្រេកអរនឹងព្រះនិព្វានណាហ្នឹងឯងថាព្រះនិព្វានគឺជាបរមសុខអត់មានទុកកង្វល់បញ្ហារឿងអីទាំងអស់ហើយតាមពិតអត្តាយើងវាអត់មានស្រាប់ហើយមានតែទិដ្ឋិដែលមកប្រកាន់បញ្ញខណ្ឌហ្នឹងទៅវាយខ្វល់តាមនឹងអញ្ចឹងទៅបដិបទាហ្នឹងគឺលះអត្តានុទិដ្ឋិហ្នឹងឯងតែដល់អញ្ចឹងទៅយើងអត់មានសេចក្តីសម្គាល់ថាខ្លួនយើងក្នុងលោកនេះក៏អត់មានខ្លួនយើងក្នុងលោកដទៃទាំងនៅរស់ហ្នឹងណាមិនប្រកាន់រូបជាធាតុមិនដឹងហើយស្រេចដីទឹកភ្លើងខ្យល់សាកសពតុកទូក្រេតាំងអីមានដឹងអីអញ្ចឹងទៅវានៅតែអាការដឹងអារម្មណ៍ហ្នឹងឯងដល់សតិរលឹករឿយរឿយទៅវាអត់ប្រកាន់អាការដែលដឹងអារម្មណ៍ហ្នឹងវិញ្ញាណធាតុហ្នឹងការសោយអារម្មណ៍អីហ្នឹងវាមិនយើងអីអ្នកសោយមានទេវតាប្រអិនប្រព្រំមហាសិទ្ធិបរិជាណាអ្នកសោយទោះមានសម្បត្តិអីប៉ុណ្ណាអីក៏ដោយប៉ុន្តែអាការសោយអារម្មណ៍ហ្នឹងវាអត់មានជាអត្តាណាហើយយើងទៅចំណែននឹងណាណាមានអីណាបានអីបើវាមានតែវេទនាសញ្ញាសង្ខារវិញ្ញាណដឹងអារម្មណ៍ហើយវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងរលត់ខ្លួនឯងទៅហើយអញ្ចឹងគឺជាក់ស្ដែងដោយវិបស្សនាញាណខ្លួនយើងហ្នឹងដែលហៅថាបច្ចខវិបស្សនាទាំងវិបស្សនាដែលដឹងច្បាស់ដោយកាយវេទនាចិត្តធัวខាងក្នុងនេះរួចទៅបានមានអនុមានញាណទៅដឹងកាយវេទនាចិត្តធัวខាងក្រៅចឹងទៅយើងអត់មានចេតោបរិយាញាណទៅដឹងចិត្តអ្នកដទៃអីទេប៉ុន្តែដឹងថាអ្នកដទៃដែលនៅរស់ហ្នឹងមានចិត្តមានវិញ្ញាណអីវិញ្ញាណហ្នឹងអត់មានអត្តាអ្នកដទៃហ្នឹងទេហ្នឹងឯងយល់ដឹងបរមត្តពីខ្លួនឯងហ្នឹងចឹងទៅដឹងអ្នកដទៃអញ្ចឹងវាអត់ប្រកាន់ខ្លួនយើងក៏អត់ប្រកាន់ថាមានអ្នកដទៃដែរវាអត់មានអត្តាណាដូចលវាអត់ផ្កាអញ្ចឹងចេញមកផ្លែតែហ្មងអញ្ចឹងណាហ្នឹងឯងដូចកំសាយអត់ស្នែងមើលទៅឃើញលក្ខជាប្រឹងប្រឹងស្មានតែស្នែងតែដល់ទៅអត់លក្ខជាសោះសេះអត់ស្នែងអញ្ចឹងអត្តាយើងអត់មានអញ្ចឹងណាហ្នឹងឯងហើយយើងចិត្តតែខំប្រឹងឲ្យអញបាននេះអញបាននោះបាននេះបាននោះអត់មករស់ថាតើអញហ្នឹងស្អីទេវាទៅរស់លុយឲ្យខ្លួនឯងអត់រស់តែខ្លួនឯងហ្នឹងដែលជាអ្នកបានលុយហ្នឹងគឺស្អីបើអត់បានរស់អាហ្នឹងណាមួយជាតិហ្នឹងវាចិត្តតែរស់ស្អីស្អីឲ្យខ្លួនឯងហ្នឹងដោយប្រកាន់វិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងថាខ្លួនឯងហ្នឹងឯងអ្នកដឹងអារម្មណ៍ទៅអ្នកសែបសោយអ្នកសបាយទៅវល់គ្នាវើយហ្នឹងឯងស៊ីចាយសបាយទៅប្រយ័ត្នស្លាប់ទៅខានសបាយអញ្ចឹងគេបបួលគ្នាអីចឹងអាហ្នឹងគឺ វាជារឿងដែលប្រកាន់អត្តាសត្វបុគ្គលខ្លួនឯងខ្លួនគេនឹងឯងដែលសែបសោយអារម្មណ៍នឹងពុទ្ធបរិស័ទយើងមកដឹងថាការដែលសោយអារម្មណ៍នោះវាមានជាអត្តាយើងឯណានឹងឯងការដែលបានដឹងនឹងឯងជាសតិប្បដ្ឋានបដិបទាទៅរកការអស់ទិដ្ឋិនិងតណ្ហាទៅហើយក៏ដឹងថាអត់មានខ្លួនយើងក្នុងលោកនេះមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយយើងក៏អត់មានត្រូវការឲ្យរូបវេទនាសញ្ញាសង្ខារវិញ្ញាណទៅនិព្វានដែរហ្នឹងហើយព្រោះអាហ្នឹងជាសង្កតធម៌មានតែការកើតហើយនឹងរលត់ទៅមិនមែនទៅនិព្វានទេអ្វីដែលកើតហើយរលត់ជាទុក្ខទេណាហ្នឹងហើយវិបរិណាមទុក្ខមិនទៀងជាទុក្ខហ្នឹងឯងព្រះនិព្វាននិរោធរលត់ហ្នឹងព្រោះការមិនកើតហ្នឹងឯងបើមិនកើតមិនបានរលត់ថាមិនកើតវត្តដាក់នេះហ្នឹងឯងដែលជាវត្តដាក់ទុកហ្នឹងណាដែលវាមានបច្ច័យឲ្យកើតហ្នឹងឯងចឹងហើយវានៅមានតទៅទៀតអនាគតទុកព្រោះមិនបានអប់រំនៅមគ្គហ្នឹងឯងប៉ុន្តែមិនកើតឡើងនៅអនាគតទុកហ្នឹងមិនកើតព្រោះបានអប់រំនៅមគ្គបើយើងនិយាយអនាគតទុកត្រូវភ្ជាប់ត្រង់ដែលថាព្រោះមិនបានអប់រំនៅមគ្គបានយើងនិយាយអនាគតទុកមួយជាតិពីរជាតិបីជាតិតទៅច្រើនអនេកជាតិហ្នឹងណាព្រោះមិនបានអប់រំនៅមគ្គហ្នឹងឯងអនាគតទុកព្រោះមិនបានអប់រំនៅមគ្គហ្នឹងមិនកើតឡើងព្រោះបានអប់រំនៅមគ្គហ្នឹងនិរោធសច្ចក្នុងអដ្ឋថាទុតិយពោធិសោតក្នុងអំពីឧទានណាហ្នឹងឯងមើលវគ្គទី1ហ្នឹងគឺមានបឋមពោធិសោតទុតិយពោធិសោតនិងតតិយពោធិសោតទៅទៀតទៅប៉ុន្តែក្នុងទុតិយពោធិសោតសម្ដែងជាអវិជ្ជាយៈទ្វេវៈអសេសវិរិយៈនិរោធាសង្ខារនិរោធោហ្នឹងបញ្យលពាក្យនិរោធហ្នឹងថានិរោធដោយអរិយមគ្គរហូតដល់ទៅអរហត្តមគ្គហ្នឹងឲ្យពុទ្ធបរិស័ទយើងរីករាយជាមួយគ្នានឹងការដែលយើងបានជួបពុទ្ធសាសនាហ្នឹងយើងមកនឹកឃើញអ្វីដែលយើងមានហ្នឹងឲ្យយើងសប្បាយចិត្តហ្នឹងឯងថាមានជីវិតរស់នៅនេះងាយណាស់ដែលបដិសន្ធិជាមនុស្សហ្នឹងហើយបុណ្យឧបត្ថម្ភឲ្យយើងបាននៅរស់ទៀតហ្នឹងឯងហើយបានបត្រៃសរណគមទៀតមើលមើលហើយសិល5ឧបោសថសិលអីចឹងទៅនឹងយើងធ្វើឲ្យខ្លួនឯងមិនក៏មិនសុខជាមួយនឹងរបស់ដែលខ្លួនឯងមានចេះតែនឹកចង់បានស្អីល្បិចល្បៃបន្តិចតួចពីអ្នកដទៃចឹងទៅនឹងឯងដល់តែមិនបានទៅចេះតែទុកទោមនស្សរឿងនេះរឿងនោះអីហ្នឹងអាហ្នឹងយើងត្រូវរលឹករឿយរឿយចឹងហ្នឹងឯងដើម្បីកុំចំណាយពេលវេលាទៅរកការហ្វាយខ្វល់រឿងចង្អៀតចង្អល់រឿងអធិស្រ័យអ្នករតីអីអីមិនដូចចំណង់ចំណូលចិត្តដែលយើងចង់បានអីចឹងទេចេះតែកើតទុកហ្នឹងណាហ្នឹងឯងចឹងវានាំឲ្យស៊ីពេលវេលាដល់មានតម្លៃបើពេលវេលាហ្នឹងត្រូវអប់រំចម្រើនចិត្តស្ងប់សីលធម៌អញ្ចឹងយើងមកពិចារណាបត្រៃណគមទៅមានសិលទៅគឺជាសម្បត្តិប៉ុណ្ណឹងយើងសប្បាយរឿងស្អីស្អីទៀតតាមនឹងទៅយើងសិក្សាឲ្យឃើញការប្រែប្រួលជាធម្មតាក្នុងលោកទៅយើងមិនហួងហែងទៅវាអត់កើតទុកទេឲ្យតែយើងនៅក្នុងសម្មាបដិបទាផ្លូវទៅព្រះនិព្វាននេះស្អីក៏យើងព្រមលះបង់បានដែរអតីតាធម្មាអីអីហ្នឹងគឺយើងអត់អាល័យទេអតីតាំងនានវាកមីយៈអញ្ចឹងណាអ្វីដែលបាត់បង់ទៅប្រត់ប្រាស់ទៅប្រែប្រួលទៅគឺវាជាធម្មតាសង្ខារធម៌ហ្នឹងក៏ម្យ៉ាងម្យ៉ាងអកុសលវិបាករបស់យើងអីអញ្ចឹងទៅវាមានជួបប្រទេសអ្នករតីប្រព្រឹត្តស្គមស្គងពាក្យសម្ដីមិនគួរកប់បីអីយ៉ាងម៉េចអាម៉ាវាទាក់ទងនឹងអកុសលវិបាកអីអីប៉ុណ្ណឹងអត់អីទេយើងយកមកសិក្សាបានទៀតផងចឹងហ្នឹងហើយមិនត្រឹមតែយើងមិនទុកមិនទោមនស្សទេយើងសិក្សាចម្រើនបរិញ្ញាបានទៀតជាមួយគ្នានឹងរឿងក្នុងលោកហ្នឹងព្រះមហាប្រជាបតិកោតមីប្រកាសទូលព្រះរាមាភិសពតុខាងបរិញ្ញាតាំងហ្នឹងហើយបានហេតុតណ្ហាវិសោសិតាហ្នឹងគឺថាតណ្ហាដែលជាហេតុនេះដីទុកហ្នឹងក៏រីងស្ងួតទៅតែភាវិតខាងគិកោមគោអរិយមគ្គប្រកបដោយអង្គ8ប្រការខ្ញុំម្ចាស់ក៏បានចម្រើនហើយនិរោធោភសិតោមយាក៏បានសម្រេចនៅព្រះនិព្វានដោយការពាល់ត្រូវនៅព្រះនិព្វានហ្នឹងឯងហ្នឹងគឺក្នុងសេចក្តីថាសេចក្តីទុកហ្នឹងគួរដល់ការកំណត់ដឹងណាហ្នឹងឯងសេចក្តីសុខក៏មិនមែនសិតតែជាគុណតែទេបើកាមសុខហ្នឹងអាហ្នឹងគឺដូចលេបនុយនឹងផ្លែសន្ទូចអញ្ចឹងកុំណាស្មានតែថាឲ្យតែសុខហើយចេះតែសបាយរីករាយអីទៅនោះហ្នឹងឯងបន្តតែអនិវច្ចសុខនេះសុខក្នុងការងារដែលប្រសិជ្ជៈទោសនេះហ្នឹងឯងអប់រំចម្រើនសេចក្តីស្ងប់ក្នុងចិត្តទៅមិនចាំបាច់តែចំណាយប្រាក់កាសអីដើរលេងសបាយរីករាយអីទេតែយើងរួមផ្សំទៅជាមួយគ្នានឹងពិភពលោកនឹង ហ្នឹងហើយសុខសប្បាយរីករាយអីដូចអញ្ជួយដីអីហ្នឹងមិនចំពោះតែអ្នកក្រអ្នកអីណាអ្នកមានអីបណ្ណាបណ្ណីក៏ប៉ះពាល់គ្រោះថ្នាក់តាមហ្នឹងអញ្ចឹងអាហ្នឹងអញ្ជួយដីខាងក្រៅចាអញ្ជួយដីខាងក្នុងឲ្យស្រុកខ្មែរយើងអត់អញ្ជួយដីខាងក្រៅអញ្ចឹងមែនប៉ុន្តែអាដីយើងខាងក្នុងហ្នឹងឯងចេះតែម៉ៃហកៈម៉ៃអកៈបោះអញបោះអញដូចជាបាក់សីហ្នឹងហួងហែងផ្លែលៀបហ្នឹងកុំស៊ីបោះអញណាកុំស៊ីបោះអញអស់អាលីសត្វបាក់សីវាមានតែខ្លាចអីអាម៉ៃហកៈម៉ៃអកៈហ្នឹងមកស៊ីអស់ផ្លែលៀបហ្នឹងហៅទៅអាហ្នឹងឯងចេះតែបោះអញបោះអញភ្នែកហ្នឹងស្វាំងស្លែនៅតែបោះអញទៀតដៃជើងអីហ្នឹងចាស់ជារាក្រំគ្រានៅតែបោះអញហ្នឹងស្អីស្អីក៏ចេះតែបោះអញហ្នឹងគេណាអាហ្នឹងឯងគឺដោយសារបាទានហ្នឹងឯងយើងអាចជំរះបានដល់ខាត់កំចាត់បងឲ្យឃើញថាអ្វីអ្វីហ្នឹងវាជារបស់មិនទៀងហ្នឹងឯងយើងនិយាយរបស់មិនទៀងអីតើនេះនេះមិនមែនរបស់យើងរបស់អ្នកអតីព្រំបទួលដីអីរបស់អ្នកអតីហ្នឹងឯងយើងនិយាយច្បាស់ចេះអញ្ចឹងរបស់អ្នកអតីហើយចារបស់មិនទៀងហ្នឹងហ្នឹងហើយគឺបានដីថាអាការមិនទៀងជាម្ចាស់យើងនៅតែទៅប្រយុទ្ធប្រតោងអីរបស់អញអីទៀតហ្នឹងឯងអាហ្នឹងដែលយើងត្រូវសិក្សាការពិតឲ្យឃើញថាអ្វីអ្វីក្នុងលោកហ្នឹងមានបច្ច័យឲ្យកើតឡើងអ្វីដែលកើតពីបច្ច័យហ្នឹងវាអត់ទាំងមានខ្លួនឯងផងគ្រាន់តែជាផលរបស់បច្ច័យទេអាហ្នឹងក្នុងសមសនញ្ញាណណាដែលត្រូវដឹងសង្ខារធម៌មិនទៀងជាទុក្ខជាអនត្តាហ្នឹងវាខុសអំពីនាមរូបបរិច្ឆេទញ្ញាណគ្រាន់តែដឹងតែមិនមែនសត្វមិនមែនស្រីប្រុសមិនមែនកុហកបព្វជិតមិនមែនមនុស្សទេវតាជារូបជានាមតែដល់មកដឹងពីបច្ច័យនៃនាមរូបទៅរហូតដល់តែដឹងថាអ្វីដែលកើតពីបច្ច័យហ្នឹងវាអត់មានខ្លួនឯងមិនទៀងជាទុក្ខអ្វីដែលមិនទៀងជាទុក្ខហ្នឹងរបស់ហ្នឹងសូន្យចាកខ្លួនសូន្យចាកវត្ថុជារបស់ខ្លួនព្រោះគ្រាន់តែជាផលនៃបច្ច័យដូចពលឺថ្ងៃអីនេះចឹងមានខ្លួនឯងអីเตรียมទាស្អីពីលោកនេះហ៎ហ្នឹងហើយថ្ងៃបដើកូនឬក៏ភ្លេចបន្តអីដល់អាកាសអីអន្តនូអីអីចឹងណាមានហួងហែងខ្លួនឯងអីភ័យខ្លាចអីខ្លាចខ្លួនឯងនឹងវាបាត់បង់ទៅខ្លាចអន្តនូតែអត់ទឹកផឹកអីណាខ្លាចស្លាប់ខ្លាចអីវាអត់ទេហ្នឹងហើយកាលដែលមុនកើតវាអត់មានមានហើយត្រឡប់ទៅជាមិនមានវិញសង្ខារធម៌ទាំងអស់ហ្នឹងចឹងឯងចឹងហ្នឹងគឺសមសនញ្ញាណដែលបានដឹងអនិច្ចំទុក្ខអនត្តាដែរគេនេះវាខុសអំពីការដែលដឹងនាមរូបដែលមិនមែនមនុស្សសត្វបុគ្គលហ្នឹងវាមិនតាន់ឃើញសូន្យចាកខ្លួននិងចាកវត្ថុជារបស់ខ្លួនទេដល់មកសមសនញ្ញាណហ្នឹងដឹងសាមញ្ញលក្ខណៈហ្នឹងឯងជាការចម្រើនឡើងនៃវិបស្សនាហ្នឹងហ្នឹងឯងហ្នឹងក្នុងពុទ្ធសាសនាតែមានថាព្រះធម៌ដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងហ្នឹងគឺជាជាការស្រោចទឹកអមរិតដល់សត្វលោកនៅក្នុងបៃដកលេខ33ប្រសូតខាងដើមអ្នកកលៈបិទសោតណាហ្នឹងឯងអ្នកលៈបៃតាហ្នឹងបានទៅកល់ព្រះមានភិក្ខទូលព្រះអង្គខ្ញុំព្រះអង្គចាស់ហើយមិនសូវបានមកឃើញព្រះអង្គវាយគុំព្រះអង្គវាយគុំព្រះភិក្ខុសង្ឃអីទេអញ្ចឹងតែបានព្រះអង្គទ្រង់សម្ដែងតាស្មាទេហទេអបតិអេវੰសិក្ខតពាំងណាមនាអបដីព្រះហេតុដូច្នោះអ្នកក៏បីសិក្សាថាអតរកាយយសៈមេសតោណាណាក៏បីសិក្សាថាកាយរបស់អាត្មាអញហ្នឹងអោតរៈអាអាតរៈណាអាតរៈអាតរាំងហ្នឹងអាតរៈកាយសៈមេសតោហ្នឹងថាសតោនេះមានណាណាមានអាតរៈហ្នឹងវាញាប់ញួរណាវាចាស់ជារាក្រំគ្រាញាប់ញួរតាមដែលអ្នកកលៈកបដីទូលព្រះអង្គហ្នឹងថាអាហ្នឹងយើងអត់អាចទៅកែប្រែបានទេប៉ុន្តែចិត្តតាំងអាតរាំងហ្នឹងឯងពវិសតិតិហ្នឹងចិត្តរបស់អាត្មាអញហ្នឹងមិនក៏បីញាប់ញួរឡើយហ្នឹងឯងគឺព្រះអង្គសម្ដែងឲ្យឲ្យដូចថាវាមានភាពចាក់ដោតទៅដោយជារៀបជាធិមរណៈអីចឹងណាហ្នឹងឯងជាធិមរណៈតំណាណាំងហ្នឹងចឹងទៅហ្នឹងឯងគឺវាមានការចាក់ដោតទៅដោយជំងឺរោគាគ្រប់សង្កត់ទៅសពគ្រប់ទុកលំបាកចុករយពុកឆ្អឹងអីចឹងទៅឈឺអីឈឺអីចឹងហើយអាហ្នឹងវាមុខតែបែកធ្លាយហើយរបស់ទាំងអស់ហ្នឹងហ្នឹងហើយក៏ប៉ុន្តែព្រះអង្គទ្រង់សម្ដែងថាចិត្តរបស់អាត្មាអញហ្នឹងគឺថាមិនមិនគេថាអាតរាំងអីចឹងទេទៅជាអាណាតរាំងហ្នឹងហើយអាណាតរាំងហ្នឹងគឺថាមិនមិនញាប់ញួរហ្នឹងឯងមិនមានការចាក់ដោតអីទេអាអាណាតរាំងចឹងហ្នឹងឯងអាតរៈអាតរៈកាយសៈមេចតោចិត្តតាំងអាណាតរាំងពវិសតិតិហ្នឹងឯងថាចិត្តរបស់អាត្មាអញហ្នឹងមិន មិនញាប់ញួរឡើយហ្នឹងឯងហើយបានថ្វាយគុំលាព្រះរាមាភិកទៅទៅគាល់ព្រះសិរីបុត្រទៅជួបព្រះសិរីបុត្រហ្នឹងព្រះសិរីបុត្រឃើញទឹកមុខអីសបាយរីករាយស្រស់បោះអីចឹងទៅក៏សាកសួរទៅថាព្រះរាមាភិកព្រះអង្គទ្រង់ស្រោចទឹកអមរិតហ្នឹងឯងគេថាអមតេនៈអភិសតោណាហ្នឹងឯងស្រោចទឹកអភិសតោហ្នឹងស្រោចហ្នឹងទឹកអមរិតអមតេនៈហ្នឹងគឺដោយពធទេសនាទាំងដោយព្រះរាមាភិកបាញ់មិញនេះឯងអិទានេហੰភគវាព្រះរាមាភិកព្រះអង្គទ្រង់បានធម្មានៅពធហ្នឹងឯងដែលបានព្រះអង្គទ្រង់ប្រកាសសម្ដែងដល់ខ្ញុំបករណាហ្នឹងអញ្ចឹងទៅគឺថាជាការស្រោចទឹកអមរិតហ្នឹងបានទូលព្រះសិរីបុត្រអញ្ចឹងហ្នឹងពធទេសនាព្រះអត្ថាលោកបញ្យល់ថាព្រះអង្គប្រកាសសម្ដែងផ្លូវទៅព្រះនិព្វានហ្នឹងឯងពេលដែលថាព្រះអង្គស្រោចទឹកអមរិតគឺសម្ដែងពធសម្ដែងពធហ្នឹងឈ្មោះថាស្រោចទឹកអមរិតស្រោចអមតៈហ្នឹងមកអំពីព្រះអង្គទ្រង់ប្រកាសផ្លូវទៅព្រះនិព្វានឲ្យអ្នកស្ដាប់បានសម្រេចព្រះនិព្វានណាកន្លែងខ្លះព្រះអង្គសម្ដែងបៃតិបាមោជៈដែលកើតរួមជាមួយនឹងវិបស្សនាហ្នឹងគឺជាអមតៈរបស់អ្នកចេះដឹងហើយនៅក្នុងភិក្ខុវៈហ្នឹងឯងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងយតោយតោសមសតិខន្ធានាងណាឧទយពយ៉ាងណាលបតិបៃតបាមោជៈអមតាំងតាំងវិជាអ្នកតាំងណាបុគ្គលដែលមានបញ្ញាបានឃើញការកើតរលត់នៃបញ្ញខណ្ឌទៅហើយបានបៃតិបាមោជៈហ្នឹងហើយបានបៃតិបាមោជៈហ្នឹងបៃតិបាមោជៈហ្នឹងឯងព្រះអង្គប្រកាសថាអមតាំងតាំងណាតាំងហ្នឹងគឺបៃតបាមោជៈនោះណាអមតាំងវិជាអ្នកតាំងណាអមតាំងតាំងវិជាអ្នកតាំងហ្នឹងគឺជាអមតៈរបស់អ្នកចេះដឹងហ្នឹងឯងហ្នឹងក៏ព្រះអង្គសម្ដែងព្រះអត្ថាលោកបញ្យល់ព្រោះបៃតិបាមោជៈជាសង្កតធัวណាព្រះអង្គសម្ដែងជាអមតៈរបស់អ្នកចេះដឹងហ្នឹងគឺជាបដិបទាទៅរកអមតៈហ្នឹងឯងបៃតិបាមោជៈក្នុងវិបស្សនាហ្នឹងត្រូវគ្នានឹងពុទ្ធិការបស់សម្ដែងនិព្វានអ្នកសបាយាបដិបទាហ្នឹងបដិបទាជាទីសបាយដើម្បីព្រះនិព្វានហ្នឹងសបាយហ្នឹងគឺដោយការមិនប្រកាន់ណាក្នុងដំណើរទៅព្រះនិព្វានហ្នឹងគឺដំណើរមិនប្រកាន់ហ្នឹងឯងមិនមែនដំណើរផ្លូវជើងផ្លូវទឹកផ្លូវគោកផ្លូវអាកាសអីទេគឺដំណើរបដិបទាបដិបទាហ្នឹងគឺកំណត់នាមរូបបានមិនប្រកាន់ដោយសតិប្បដ្ឋានហ្នឹងហ្នឹងឯងគឺបដិបទាទៅព្រះនិព្វានព្រោះព្រះនិព្វានហ្នឹងគឺការមិនប្រកាន់អកិញ្ចនំអនាទានំអេតាំងទីបង្អនាបរាំងអង្គម្ដែងនោះឯងជាទីពឹងណាអត់មានទីពឹងដតីក្រៅពីនឹងទៀតព្រះនិព្វានអកិញ្ចនំការដែលមិនកង្វល់អនាទានំមិនប្រកាន់ដោយទិដ្ឋិតណ្ហាណាមិនកង្វល់ដោយរាគៈទោសៈមោហៈមិនប្រកាន់ដោយទិដ្ឋិតណ្ហាហ្នឹងឯងព្រះអង្គម្ដែងអេតាំងទីប៉ាំងហើយអនាបរាំងទៀតអត់មានទីពឹងអីដតីក្រៅពីនឹងទៀតនិព្វាននឹងអីតណាំងព្រូមិជារាមច្ចុបរិក្ខយ៉ាងណាទីពឹងនោះឯងតថាគតហៅថាព្រះនិព្វាននិព្វាននឹងអីតណាំងព្រូមិជារាមច្ចុបរិក្ខយ៉ាងជាទីអស់ទៅនៃជារានឹងមច្ចុហ្នឹងក្នុងកបៈសូត្រក្នុងបរាយណវៈក្នុងកបៈព្រាមទី10ទូលសួរព្រះអង្គសូមឲ្យព្រះអង្គសម្ដែងនៅទីពឹងក្នុងស្រះធំសមុទ្រវត្តសង្សារហ្នឹងព្រះអង្គសម្ដែងទីពឹងក្នុងវត្តសង្សារហ្នឹងគឺអកិញ្ចនំអនាទានំហ្នឹងឯងអញ្ចឹងទេពឋានបាសនាបដិបទាទៅរកការដែលមិនកង្វល់ហ្នឹងទៅរកការដែលមិនប្រកាន់ហ្នឹងឯងចឹងហ្នឹងឯងព្រះនិព្វានគឺមិនប្រកាន់មិនកង្វល់ជារៀងរហូតតែបដិបទានេះក៏ជាទីសបាយទៅក្នុងវិបស្សនាញាណហ្នឹងបៃតិបាមោជៈហ្នឹងឯងគឺជាអមតៈរបស់អ្នកចេះដឹងហ្នឹងឯងព្រះអង្គប្រទានពធទេសនាហ្នឹងគឺឈ្មោះថាជាការស្រោចទឹកអមរិតហ្នឹងឯងនឹងបានព្រះសិរីបុត្របានសាកសួរទៅចឹងទៅក៏អ្នកកលៈបិតាហ្នឹងក៏សូមរតនាព្រះសិរីបុត្រប្រកាសសម្ដែងក្នុងខ្លឹមសារហ្នឹងចឹងទៅនៅក្នុងបៃដកលេខ33ខាងដើមអ្នកកលៈបេតសោតហ្នឹងគ្រាន់តែរតនាបញ្ជាក់អំពីការដែលពុទ្ធបរិស័ទយើងទំនុកបំរុងការងារធម្មទានវិទ្យុណាមេត្តាគុណចាស់គៈនិយកគ្រប់គ្រងតស៊ូដើម្បីបានញ៉ាំងធម្មទាននឹងឲ្យប្រព្រឹត្តទៅចឹងពុទ្ធបរិស័ទទំនុកបំរុងរឿយរឿយជាប្រកដីហ្នឹងគឺការដែលយើងទំនុកបំរុងធម្មទានហ្នឹងឈ្មោះថាយើងឲ្យព្រះនិព្វានណាព្រះអង្គសម្ដែងក្នុងបៃដកលេខ29ណោះសម្ដែងពីចំនួនទេវតាណាហ្នឹងឯងកੰតតៈហ្នឹងកិនតតៈហ្នឹង ហ្នឹងឯងកឹងហ្នឹងគឺគេថាការឲ្យស្អីឈ្មោះថាឲ្យស្អីអីចឹងណាព្រះអង្គវិសច្ចនីអនតោបលតោហោតិចឹងណាហ្នឹងឯងវត្តតោហោតិវណ្ណតោអីអីចឹងទៅហោហែហ្នឹងយានតោសុកតោហោតិឬក៏ទីបតោហោតិចកតោអីអីទាំងអស់រហូតដល់ទៅឲ្យទីសំណាក់អាស្រ័យហ្នឹងក៏ឈ្មោះថាឲ្យរបស់ទាំងពួងហ្នឹងទីសំណាក់អាស្រ័យហ្នឹងណាហ្នឹងឯងឲ្យកម្លាំងក៏នៅក្នុងទីសំណាក់អាស្រ័យហ្នឹងឲ្យពោសម្បុរអីចឹងទៅឲ្យក្តីសុខទៅដូចឲ្យយាមអញ្ចឹងនៅក្នុងសេនាសនៈហ្នឹងក៏ឲ្យសេចក្តីសុខហ្នឹងឯងហើយឲ្យអីទៀតឲ្យប្រទីបណាបានសាលាសំណាក់អាស្រ័យអីចឹងទៅក៏ស្វាងស្វ័យភ្នែកភ្លឺស្វាងអីចឹងដែរប៉ុន្តែនេះខាងចុងនេះព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងហើយបកុលណាដែលទូមានព្រានបដៅពធัวបកុលនោះឈ្មោះថាឲ្យនៅព្រះនិព្វានណាអមតន្តតោចៈសោហោតិណាបកុលនោះឈ្មោះថាឲ្យនៅអមតៈហ្នឹងមកអំពីយោធម្មមនុស្សាសតិហ្នឹងឯងបកុលណាដែលបានទូមានព្រានបដៅនៅពធัวណាឈ្មោះថាបកុលនោះឈ្មោះថាឲ្យនៅអមតៈហ្នឹងឯងធម្មអនុសាសតិទៅជាតែធម្មំអនុសាសតិហ្នឹងដល់សន្ធិមកទៅជាធម្មមនុស្សាសតិហ្នឹងណាព្រះអត្ថកថាលោកបញ្យលយល់នៅក្នុងធម្មំអនុសាសតិហ្នឹងគឺថាទូមានព្រានបដៅអនុសាសតិហ្នឹងអប់រំណែនាំទៅតាមផ្លូវពធហ្នឹងព្រះអត្ថកថាលោកបញ្យលតាំងពីអដ្ឋកថាំងកថេតិណាគេថាការពោលអដ្ឋកថាបាលឹងណាមានពាក្យបាលឹងអញ្ចឹងបតាអាឡទៀតឡសអឺទៀតបាលឹងណាវាចេតិហ្នឹងណាពោលបាលីកណាហ្នឹងឯងគឺអដ្ឋកថាំងកថេតិបាលឹងវាចេតិហ្នឹងឯងថាពោលអដ្ឋកថាបង្រៀនព្រះបាលីហ្នឹងឯងហើយក៏ឆ្លើយបញ្ហាទៀតបច្ចតៈបញ្ហាវិសច្ចេតិក៏ដែរវិសច្ចនីដែលដោះស្រាយបញ្ហាដែលអ្នកតីសាកសួរហ្នឹងឯងបច្ចតៈបញ្ហាបច្ចតៈបញ្ហាដល់ឃ្លាទៅវិសច្ចេតិណាគឺថាវិសច្ចនីឆ្លើយដោះស្រាយនៅបញ្ហាដែលអ្នកតីសួរណាហើយកម្មដ្ឋានហ្នឹងអាចកតិហ្នឹងឯងប្រាប់ណាអាចកតិហ្នឹងប្រាប់នៅប្រកម្មដ្ឋានប្រាប់កម្មដ្ឋានហ្នឹងហ្នឹងឯងឃើញទេទី4ហើយទី5ធម្មសវនំករោតិហ្នឹងឯងធ្វើនៅការស្ដាប់នៅព្រះធម៌ហ្នឹងឯងធម្មសវនំករោតិហ្នឹងបានទាំងអស់ហ្នឹងឯងទាំងសាពៈពេសោហ្នឹងឯងទាំងអស់នោះឯងហ្នឹងគឺធម្មំអនុសាសតិហ្នឹងឯងទាំងអស់ហ្នឹងទាំងអេអេអេសាណាហ្នឹងបាលីហ្នឹងឯងទាំងអស់នោះណាសាពៈសំណាសពោសពោពេសៈហ្នឹងឯងសពោពេសៈទាំងអស់នោះឯងចាសពោពេសៈខ្ញុំណាត្រាវជ្រាវយកមកសរសេរក្នុងដាមាហូមយប់មិញហ្នឹងគ្រាន់តែនឹករលឹកមាន5ចំណុចណាអាហ្នឹងដើម្បីចូលរួមក្នុងធម្មទាននៃពុទ្ធបរិស័ទជាពិសេសគឺគុណចាស់ដែលជាបឋមធានក្នុងវិទ្យុហ្នឹងឲ្យពុទ្ធបរិស័ទយើងមានកម្លាំងចិត្តក្នុងការទំនុកបំរុងធម្មទានហ្នឹងគឺថាជាទានពិសេសណាមកថាឲ្យនៅអមតៈហ្នឹងឯងពុទ្ធអង្គទ្រង់ប្រកាសសម្ដែងអមតន្តតោហ្នឹងឯងចាក់សោហោតិបកុលនោះឈ្មោះតែឲ្យនៅអមតៈសោនោះទទួលពីយោបើគ្រាន់តែព្រះអង្គដែងមុនណាអមតន្តតោជាសោហោតិហ្នឹងគឺអង្គប្រកាសយោហ្នឹងឯងយោគលណាទូមានព្រានបដៅនៅពធធម្មំអនុសាសតិហ្នឹងធម្មមនុស្សាសតិហ្នឹងឯងចឹងហ្នឹងគឺព្រះអត្តាលោកបញ្យលមាន5ណាមួយអដ្ឋកថាំងកថេតិហ្នឹងឯងថាពោលអដ្ឋកថាទី2បាលឹងវាចេតិបង្ហាត់បង្រៀននៅព្រះបាលីទី3បច្ចតៈបញ្ហាវិសច្ចេតិដោះស្រាយនៅបញ្ហាពធัวដែលគេសាកសួរហ្នឹងហ្នឹងឯងហើយបានទី4កម្មដ្ឋានហ្នឹងអចេកតិហ្នឹងគឺបង្ហាញប្រាប់នៅកម្មដ្ឋានបានទី5ធម្មសវនំករោតិពុទ្ធបរិស័ទយើងធ្វើនៅការស្ដាប់ព្រះសទ្ធំហ្នឹង អានឹងចូលរួមក្នុងធម្មទានដែរទេតែស្ដាប់តើមិនបានជាធម្មទានថាបើអត់មានអ្នកស្ដាប់ក៏អត់មានអ្នកសម្ដែងអានឹងគឺបូជាពធัวហ្នឹងក្នុងព្រះកថាសម្ដែងណាខ្ញុំណាជួបនៅសារថសង្ឃៈហ្នឹងហើយលោកស្រង់ពីព្រះកថាមកបូជាអ្នកសម្ដែងធัวនិងបូជាអ្នកស្ដាប់ពធัวឈ្មោះថាបូជាពធัวដូចគ្នាហ្នឹងឯងអ្នកស្ដាប់ពធัวនឹងឯងបានធ្វើឲ្យមានធម្មទានហ្នឹងអត់មានអ្នកស្ដាប់ពធัวអត់មានអ្នករៀនពធัวក៏អត់មានអ្នកធ្វើធម្មទានអត់មានអ្នកបង្ហាត់បង្រៀនអត់មានអ្នកសម្ដែងអីចឹងសម្ដែងនឹងបាននេះធម្មទានហ្នឹងអត់មានអ្នកស្ដាប់ហ្នឹងមានការសម្ដែងអីទៅកើតអាហ្នឹងដូច្នេះការដែលយើងចូលរួមនៅក្នុងការស្ដាប់ពធនឹងចូលក្នុងកុសលនភាវនាធម្មទានធម្មទេសនាក្តីសធម្មសវណៈក្តីចូលក្នុងភាវនាមយៈបុណ្យណាហើយក៏ចូលនៅក្នុងន័យថាអ្នករួមចំណែកក្នុងការធ្វើធម្មទានដើម្បីរក្សាពុទ្ធសាសនាទុកអស់កាលជាអង្វែងទៅហ្នឹងធម្មសវណង្ករោតិព្រះអត្តថាលោកសម្ដែងបញ្យលនៅក្នុងធម្មអនុសាសតិនឹងឯងចឹងហ្នឹងឯងសពោពេសៈធម្មអនុសាសតិហ្នឹងឯងហ្នឹងទាំងអស់នេះឯងគឺឈ្មោះថាជាធម្មអនុសាសតិហ្នឹងហើយឈ្មោះថាបុគ្គលនោះឯងឲ្យនៅអមតៈណាអមតន្តតោសោអោតិនឹងឯងចាំគឺថាបុគ្គលនោះឯងក៏បានឲ្យនៅអមតៈអញ្ចឹងខ្ញុំមិនណារៀបរាប់មកក្នុងពេលវេលាច្រើនជាង1ម៉ោងជាងតែក៏បានឱកាសហ្នឹងឯងបងធម្មចាចំណិតអានប្រាក់អីបុជាពធអីចូលរួមក្នុងវិធីបុណ្យដោយក្តីជ្រះថ្លាទាំងសូមអនុមោទនាណាទុក្ខទុហ្នឹងឯងទុក្ខបត្តាចនិនទុក្ខាភយាបត្តាទសាពេបេបាណេណាសាធុសាធុទៅណាកំពុងពីរោះអត្ថកថាមិញពីយប់មកមើលដែរបើមិនសូវយកចិត្តទុកដាក់មើលដល់ពេលលោកគ្រូជាម្ចាស់រតនាមកចង់បฏิបតនមើលអមតានតេតោចសោហោតិយោធម្មៈមនុសាសតិអដ្ឋកថាំងកថេនតិបាលੰវេចេតិបจิตะបញ្ហាងវិសច្ចេតិកម្មដ្ឋានំអចកតិធម្មសវណੰករោតិសពោបេសៈណាអស់ធម្មំធម្មំអនុសាសតិនាមៈណាអស់មុំបានមួយនាទីកន្លះប្រឹងមើលដល់ណាណីប្រឹងឲ្យមកជាប់នៅក្នុងភ្នែកមកតសម្លឹងអសមកជាប់ភ្នែកបាននេះអត់ចាំទេបើឲ្យសម្លឹងមកជាប់មកគឺរត់តាមនឹងមករត់ដូចកុំព្យូទ័រណានឹងសូមក្រាបថ្វាយបង្គំនមស្ការគុណរតនត្រ័យសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រូចៅតកាវត្តប្រពៃក្រោមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រប់ព្រះអង្គក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះបញ្ញាចូលតោទាំងដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមលោកគ្រូជាម្ចាស់ដោយសេចក្តីគោរពកោតក្រែងគោរពលោកគ្រូធម្មចារ្យយមសុជាលោកគ្រូគុយសធនអំប្រុសលោកគ្រូអ្នកគ្រូធម្មចារ្យគ្រប់រូបនៅលោកចារសូមគោរពដោយសេចក្តីកោតក្រែងនិងសូមអនុញ្ញាតចាប់អារម្មណ៍តែមួយចំណុចទេគឺតកតងនឹងព្រះអនាថបិណ្ឌកសិទ្ធិដែលលោកគ្រូជាម្ចាស់រតនាមកក៏សូមគោរពចំពោះលោកព្រះអនាថបិណ្ឌកសិទ្ធិដែលកំពុងស្ថិតនៅតោសិទ្ធឋានទី4អត់មានរំជួយដីទេនៅនោះអត់មានស្ងាត់អស់បាត់អស់ហើយណារំជួយនៅភូមិខ្មែរយើងក៏តាមដំណើរហ្នឹងទៅដីទឹកភ្លើងខ្យល់ហ្នឹងគឺថាវាជាឧបការៈឲ្យយើងបានរស់នៅលើដីហ្នឹងបានប្រើប្រាស់ទឹកហ្នឹងបានប្រើប្រាស់ខ្យល់ភ្លើងអីហ្នឹងប៉ុន្តែអា4ហ្នឹងក៏វាជាសត្រូវធំដែរពេលណាវាខ្លាំងមកក៏រំជួយទៅពេលណាវាខ្លាំងមកក៏ឆេះទៅពេលណាវាខ្លាំងមកក៏លិចទឹកទៅខ្យល់ព្យុះអីចឹងទៅអញ្ចឹងយើងពឹងម៉ានេះពឹងដីពឹងទឹកភ្លើងភឹងភ្លើងខ្យល់ម៉ានេះមកពឹងជាមួយព្រះអនាថបិណ្ឌកសិទ្ធិណាកសាងវត្តចេតពន្ធតាំងពីភាសាទី2មកនោះតាំងពីមុនដែលធ្វើដំណើរទៅសីតវ័នហ្នឹងសីតវ័នហ្នឹងមិនសីតវ័នបាត់បណាសីតវ័ននៅរាជក្រឹសណាគឺធ្វើដំណើរទៅជួបអីចឹងទៅក៏ថ្វាយបង្គំព្រះអង្គព្រះអង្គប្រកាសពធទៅក៏បានសម្រេចជាព្រះសោតាបានទៅហើយក្រោយមកក៏ សាកសួរព្រះអង្គដើម្បីថ្វាយវត្តណាធ្វើវត្តនោះថ្វាយព្រះអង្គព្រះអង្គក៏រៀបរាប់ប្រាប់ទៅក៏មកធ្វើនៅវត្តចេតពុននឹងឯងណាហើយធ្វើហើយក៏ឆ្លងនោះច្រើនខែហ្នឹងជិតមួយឆ្នាំតាមមកយូរហើយឆ្លងណាឆ្លងណីអស់ប្រាក់រហូតដល់54កោតកហបណៈហើយយើងខ្ញុំចង់បញ្ជាក់ថាគាត់ពេញចិត្តគាត់សេដ្ឋីប៉ុន្តែគាត់អត់ពេញចិត្តល្មមនឹងទ្រព្យសម្បត្តិគាត់ហ្នឹងទេទ្រព្យសម្បត្តិហ្នឹងមិនមែនអស់ចាអីហឺហាហឺហែអីទេណាដើរលេងស៊ីចាយសបាយយ៉ាងណាមិនស្មើមโนសាអស់ការខ្វាយខ្វល់ចាស់គ្រូដើរលេងទៅណាទៅណីដែរដើរលេងឲ្យវ៉ាក់ហ្នឹងបើនឹកឃើញរំជួយដីផងនឹកឃើញជូនសវណ្ណភ្លាមមិនដឹងម៉េចមិនអីតាកតងខ្ញុំទេពួនគេទេបើដូចជានឹកឃើញបើសិនណាទៅអាថ្ងៃឈឺអីទៅមើលអីហ្នឹងមិនដឹងម៉េចទេភ័យស្លន់ស្លោងហើយប្រពន្ធប្តីនៅហ្នឹងងាប់ហើយណាចេះផុតដែរទៅមើលឲ្យមកពីប្រហែលថ្ងៃទៅមកវិញហ្នឹងមកពីថៃហ្នឹងអ្នកទៅមើលជំងឺហ្នឹងក៏លំបាកនឹកឃើញគូឲ្យសំណោះគូឲ្យសង្វេគទាំងសត្វលោកយើងហ្នឹងញាតិញោមចាណាមើលមានតែប៉ុនទេយើងយើងប្រព្រឹត្តប៉ុនទៅទៅថ្ងៃណាថ្ងៃហ្នឹងទៅប៉ុនទៅជាមួយណាអញ្ចឹងទៅក៏ណាព្រះអនាថបិណ្ឌកសិទ្ធិហ្នឹងក៏បានកសាងវត្តកសាងអីហ្នឹងឲ្យបានពោលនេះអ៊ីទាំងហេតាំងចេតវិនាងអោវត្តចេតពុននេះគឺថាជាវត្តមានប្រយោជន៍ណាណាវត្តមានប្រយោជន៍ណាអិសិសង្ឃៈនិសេវិតាំងជាទីនៅនៃអិសីភិក្ខុសង្ឃដោយវត្តប្រពៃក្រោមឯណាញាតិញោមកសាងជាទីនៅនៃភិក្ខុសង្ឃត្រួតត្រងធម៌វិន័យហើយជាដើមអញ្ចឹងទៅលោកសប្បាយចិត្តអាវុធທາງធម្មរិជេនៈគឺថាមានព្រះមេភិក្ខក៏ព្រះអង្គគង់នៅក្នុងវត្តនឹងទៀតគង់នៅច្រើនវស្សាទៀតណាចាប់ពីវស្សាទី14មករហូត21រហូតមកដល់44ចុះឡើងចុះឡើងព្រះអង្គ45អស់មកគង់នៅឯវេសាលីនេះទេណាចឹងក្នុងដំណើរនឹងគឺជ្រះថ្លាណាស់បៃតិសញ្ជៈអ្នកនាងមគ្គមគ្គខ្ញុំព្រះអង្គនឹងគឺថាជ្រះថ្លារុយរុយបៃតិមកបៃតិប៉ាមកជានឹងបានកសាងហើយនេះមិនមែនកសាងហើយធ្វើមកជូរអស់លុយទេគឺកសាងសប្បាយចិត្តហើយបានប្រកាសកម្មងវិជាចៈធម្មោចៈណាសីលੰជីវិតមុត្តមੰអេតេនមច្ចាសុឆន្តិណាអេវੰអអ្នកតេអ្នកកោថេនអ្នកកោតេអ្នកឋានេនវានេះគឺថាបុគ្គលនឹងមិនមែនបានបរិសុទ្ធដោយអ្វីក្រៅអំពីអរិយមគ្គនឹងទេគឺអរិយមគ្គអង្គ8ណាមានសមាទិដ្ឋិសមាសង្កបៈកម្មនឹងជាកម្មចេតមគ្គចេតនាអញ្ចឹងទៅហើយមានសមាវាចាសមាកមន្តោសមាជីវោហើយនឹងណាសមាវាយាមោសមាសតិសមាសទ្ធិសមាធិនឹងគឺថាអរិយមគ្គអង្គ8នឹងឯងថាប្រសើរក្រៃលែងណាគេថាសីលੰជីវិតមុតជាជីវិតដ៏មានដ៏ប្រសើរដ៏ដំណាហើយមិនមែនបរិសុទ្ធដោយទ្រព្យសម្បត្តិបរិសុទ្ធដោយកោតទេមិនតកូលនឹងខ្ពងខ្ពស់ក៏បរិសុទ្ធទៅទ្រព្យសម្បត្តិច្រើនក៏បរិសុទ្ធទៅអត់ទេអញ្ចឹងបានប្រកាសតាស្មាហិបណ្ឌិតាបាសោសម្បាសੰអត្តមត្តណោយោនិយោនិសោវិជ្ជនេធម្មំនេះណាហើយគឺអេវੰអេវੰតថៈវិសុទ្ធតិណាអេវੰតថៈវិសុទ្ធតិគឺប្រហែលដូច្នោះបុគ្គលជាបណ្ឌិតបរោះជាបណ្ឌិតហ្នឹងគាត់បីឃើញនៅប្រយោជន៍ខ្លួននេះឃើញនៅប្រយោជន៍ខ្លួនប្រយោជន៍បានសម្បត្តិលោកតរៈហ្នឹងណាអញ្ចឹងគឺគាត់បីអប់រំចម្រើននៅយោនិសោនិសការៈពិចារណាដោយយោនិសោនិសការៈលោកគ្រូជាម្ចាស់ប្រកាសនៅក្នុងទសត្រៈសោតមិញហ្នឹងគឺថានៅក្នុងមាន2នេះគឺថាហានៈភគយោហ្នឹងគឺជាធូរនាំឲ្យវិនិច្ឆ័យគឺអយោនិសោនិសការៈធ្វើទុកក្នុងចិត្តមិនដោយឧបាយនៃប្រាជ្ញាព្រោះអត់បានស្ដាប់ពធអត់បានស្ដាប់ពធអត់មានយោនិសោនិសការៈទេបើតើមានបរតោខោសៈបានមានយោនិសោនិសការៈកើតឡើងបើអត់មានបរតោខោសៈស្ដាប់ពធទេអត់មានទេយោនិសោនិសការៈអត់មានមកព្រោះព្រះអង្គសម្ដែងយើងអត់មានទេទៅស្ដាប់ចម្រៀងស្ដាប់ឯណាមានយោនិសោដែរគ្មានទេណាហើយបានធម៌មួយទៀតវិសេសភាគយោនេះគឺថាធម៌ដែលវិសេសហ្នឹងគឺយោនិសោនិសការៈនឹងឯងដែលធ្វើទុកក្នុងចិត្តហ្នឹងគិតឲ្យត្រូវមកតែគិតប៉ុនហ្នឹងគឺថាគិតឲ្យមែនទេក្នុងគំនិតនឹងស្មារតីនឹងគងឡើងហើយក្នុងដំណើរហ្នឹងគឺថាយោនិសោវិជ្ជនេធម្មំអេវੰតថវិសុទ្ធតិបរិសុទ្ធបានដោយសារអញ្ចឹងឯងហើយបានសរសើរគុណព្រះសិរីបុត្រសារីបុត្រតោវៈបញ្ញាយៈសីលេនឧបសមេនចៈណាយោបេបារកតោភិក្ខុអេតាវៈបរមោសយាហ្នឹងគឺថាព្រះសិរីបុត្រនឹងប្រសើរណាប្រសើរដោយបញ្ញាផងប្រសើរដោយសិលផងប្រសើរដោយការស្ងប់រងាប់ផងហើយមានគុណធម៌ដូចជាព្រះសិរីបុត្រនឹងគឺថាប្រែក្នុងបៃដកលោកប្រែអញ្ចឹងតែយើងមើលឲ្យដឹងថាមិនបាច់ដល់ស្មើព្រះសិរីបុត្រទេព្រោះព្រះសិរីបុត្រកំពូលហើយក្រៃលែងជាងភិក្ខុទាំងឡាយព្រោះព្រះសិរីបុត្រកំពូលខាងបញ្ញាជាអគ្គសាវកស្ដាំតែព្រះដ៏មានពភាសំឧបនិស្ស័យមួយអសង្ខ័យមួយសែនកាប់មិនមែនលមាក់ល្មមទេណា ចឹងគឺថាគុណធម៌គឺត្រូវប្រឹងប្រែងអប់រំនឹងគឺថាបានសម្រេចមគ្គផលដោយសារអីដោយសារអរិយមគ្គអង្គ8ដោយសារសតិប្បដ្ឋានដែលលោកអ្នកបានសាកសួរនឹងឯងអញ្ចឹងក្នុងដំណើរអ្នកដែលឲ្យធម៌នេះឈ្មោះថាឲ្យព្រះនិព្វាននឹងឯងនឹងសូមអនុមោទនាណាញាតិញោមបានបូជាពធទេសនាលោកម្ចាស់ដើមទានប្រធានដើមបនបូជាពធ100ដុល្លារមិន900លេខ1ខ្មែរណា100ដុល្លារបាសកាខៀវវត្ថាណាបាសកាខៀវវត្ថាណាបច្ច័យ4លោកគ្រូអគាមដិត10សូមទោស100ដុល្លារបច្ច័យ4លោកម្ចាស់ព្រះបច្ច័យ4លោកម្ចាស់គ្រូអឺគ្រូចៅមេឆនម៉ៅមេតារកតិចតមែនគ្រូចាតកាហ្នឹងមក30ម៉ឺនរៀលចូលបនលោកម្ចាស់ចាត់ចែងទូទៅ10ម៉ឺនរៀលបច្ច័យ4លោកម្ចាស់ព្រះបញ្ញា10ម៉ឺនរៀលជូនអំប្រុស50000រៀលជូនអាចារ្យនិត50000រៀលបច្ច័យ4ប្រសង់គ្រប់អង្គមួយអង្គ10ដុល្លារស្រាវ35អង្គ350ដុល្លារសរុបទាំងអស់ទៅ550ដុល្លារនិង60ម៉ឺនរៀលលោកម្ចាស់ដើមបនខៀវវថាទាំងហើយបាសកាឡៃស្វឿនអង្គញាសុខសុខាបាសកាចានលៀននិងកូនចៅ5ដុល្លារវ៉ាមីបាសកឆែមសុក្រិតនិងបាសកាឆៃសួន5ដុល្លារបាសកាសឹមយាយហួយ3ដុល្លារបាសកនងឆៃកុនបាសាលីសង្ហនិងកូនចៅ10000រៀលបាសកាសកុនធីមនិងកូនចៅ10000រៀលគ្រូអឺសៅបាសកាដួងច័ន្ទនីនិងកូនស្រីមូលីណាសៅ10000រៀលបាសកហ៊ុនម៉ុលបាសកាជាសុផាននិងកូនចៅ10000រៀលបាសកានុតណាវី10000រៀលបាសករ៉េនវ៉ាឌីបាសកាជួនសវណ្ណនិងបុត10000រៀលបាសកហៃមិសាបាសកាប៉ែនផាសុនទ្រីនិងកូនចៅ10000រៀលបាសកយ៉ាំស្រេនបាសកាអ៊ុលសេងលៀងនិងកូនចៅ10000រៀលបាសកាច័ន្ទបផាណានិងកូនចៅ10000រៀលបាឡូបាសកបាណូសារពិវត្តនៅភ្នំពេញចូលដាក់បាតនៅមហាប្រាសាទប្រគុណកត20000រៀលបូជាពធ20000រៀលសរុប40000រៀលបាសកាជាសនាវីបាសកាសូប៉ូលីនបាសកាសូមសុកមួយបូជាពធ25000រៀលបាសកាលៀងឡាំងបាសកាប៊ុនថាវីនិងកូនចៅ20000រៀលបាសកាផែស៊ីឡៃនិងស្វាមីកូនចៅ10ដុល្លារបាសកាជាសនាវី20000រៀលបាសកាសូមសុកមួយនិងស្វាមីនិងបុត្រ10000រៀលបាសកាឡាវកំលៀងស្វាមីកូនចៅ20000រៀលបាសកាគឹមចន្ទថានិងកូនចៅ10000រៀលបាសកាសេងសៀងអើយណា20000រៀលណាបាសកាពេជ្រសុខិតបូជាពធ40000រៀលបាសកាបាសកជាសំអឿនចន្ទថានិងកូនចៅ10000រៀលបាសកកងភៀបម៉ាស៊ីម10000រៀលម៉ាខិតនឹងគាត់សុកចិត្តខានប៉ុននោះគាត់មកវត្តពេក្រោមទេណាគាត់ថាលោកម្ចាស់ទុកកត់ឲ្យគាត់មួយទៀតណាណាគាត់សប្បាយចិត្តគាត់បូជាពធ10000រៀលពុទ្ធបរិស័ទផ្សារធំថ្មីហើយបាសកាលៀងម៉ាលីណាបូជាពធ10000រៀលបាសកាខុតម៉ាឡៃនិងកូនចៅបូជាពធ10000រៀលបាសកាស៊ីមស៊ីមចិន្តាណាកូនចៅ10000រៀលបាសិកាសិមស៊ីរណែតនិងស្វាមីកូនចៅ10000រៀលបាសិការួមចដានស្វាមីធម្មញាតកូនចៅ10000រៀលបាស្រីញោមស្រីលោកគ្រូហេមន្ជាតែ5000រៀលបាសិកាខុតវត្ថានិងកូនចៅ20000រៀលអ្នកបងបាសិកាតាំងប៉ៅជើងហើយអ្នកបងទុនក្រុមភាសាកូនចៅចៅទួតបូជាធัว40000រៀលអំប្រុសស្រីបូជាធัว10000រៀលបាសក់ប៉ាផានិតបាសិកាឆនឆៃបូជាធัวទេសនា200,000រៀលជូនបច្ច័យ4លោកគ្រូ200,000រៀលសរុប400,000រៀលបាសកថៃប៊ុនណាបាសិកាសុកចន្ទថាវីនិងបត្រាបត្រីបច្ច័យ4លោកគ្រូអគាមដិត50000រៀលចូលបនជាមួយលោកគ្រូ50000រៀលពុទ្ធបរិស័ទបូជាពធ260,000រៀលសរុបប្រាក់បូជាពធ141,000រៀលលោកគ្រូជាម្ចាស់ថែមគ្រប់2លានទេ